បាទខ្ញុំបាទជន់ច័ន្ទបុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះឱកាសនេះមានការចូលរួមពីវាគ្មិនកិត្តិយស២រូបមួយរូបមកពីទីឆ្ងាយមកពីក្រុងមែលប៊ននៃប្រទេសអូស្ត្រាលីគឺលោកបណ្ឌិតសេងសេរីបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសេងសេរីបាទសូមជម្រាបសួរបាទជន់ច័ន្ទបុតបាទហើយវាគ្មិនមួយរូបទៀតនៅក្បែរខ្ញុំទេនៅសហរដ្ឋអាមេរិកមិនក្បែរទេនៅរដ្ឋតិចសាសឆ្ងាយបន្តិចដែរគឺលោកបណ្ឌិតសុនារោខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសុនារោបាទជម្រាបសួរលោកចិនច្បាស់បាទបាទបាទលោកបណ្ឌិតសេងសេរីបាទលោកបណ្ឌិតទាំងពីរអ្នកនេះនឹងមកធ្វើជាវាគ្មិនកិត្តិយសដូចខ្ញុំបាទបានជម្រាបហើយពួកគាត់មានទស្សនៈផ្សេងគ្នាដូច្នេះយើងចង់ដឹងមើលថាតើទស្សនៈរបស់ពួកគាត់នឹងមកខាងមកខាងនឹងបែបណាហើយប្រធានបទដែលយើងលើកយកមកពិភាក្សានាឱកាសនេះអ្នកវិភាគមួយចំនួនរួមទាំងលោកបណ្ឌិតសុនារោផងតែងមានទស្សនៈថាគណៈបកប្រឆាំងនឹងហាក់ដូចជាដើរចូលអន្តៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបដើហើយដូច្នេះកិច្ចពិភាក្សារបស់យើងគឺផ្ដោតទៅលើសំណួរថាតើអន្តៈអ្វីខ្លះដែលគណៈបកប្រឆាំងនឹងបានចូលជាប់អន្តៈរបស់លោកហ៊ុនសែនរួចហើយនោះហើយបើសិនជាចូលអន្តៈលោកហ៊ុនសែនហើយនឹងតើដោះខ្លួនចេញពីអន្តៈនឹងវិញបែបណាហើយតើអាចនឹងមានអន្តៈអ្វីខ្លះទៀតដែរទេដែលត្រូវដឹងហើយគួរជៀសវាងបាទនេះតកតងនឹងរឿងអន្តៈខ្ញុំចង់បានសំណួរ3នឹងហើយតកតងនឹងសាច់រឿងមួយទៀតតើក្រោយការបោះឆ្នោតហើយនេះដោយលោកបណ្ឌិតទាំងពីរបានជ្រាបហើយលោកអ្នកតាមដានស្ដាប់ការផ្សាយរបស់យើងបានជ្រាបហើយបន្ទាប់ពីការបោះឆ្នោតឃុំសង្កាត់ហើយថ្មីថ្មីមិនបានប្រមាណផងគណៈបកនយោបាយមួយចំនួនដែលសុទ្ធតែជាអតីតមេដឹកនាំនៃគណៈបកនឹងសុទ្ធតែជាអតីតគណៈបកសង្គ្រោះជាតិហើយនឹងគណៈបកដតីទៀតដែលធ្លាប់តែមានសមាជិកស្មោះត្រង់គ្រប់គ្រងគណៈបកសង្គ្រោះជាតិនឹងបាននាំគ្នាជួបពិភាក្សាថាតើនឹងកែប្រែលើកសំណើកែប្រែគោជោបបែបណាតើធ្វើបែបណាដើម្បីឲ្យមានសេរីភាពនយោបាយជាដើមហើយប្រហែលពីក្រោយឆាកនឹងប្រហែលជាពួកគាត់នឹងទៅជែកគ្នាអំពីរឿងរោគវិធីរួបរวมគ្នាដើម្បីបោះឆ្នោតនៅឆ្នាំ2023ខាងមុខនេះដែរដូច្នេះចុងក្រោយខ្ញុំបាទនឹងងាកមកសំណួរនឹងអំពីរឿងតើតើគណៈបកនយោបាយដតីទៀតនឹងគួររួបរวมគ្នាហើយបើរួបរวมគ្នានឹងរួបរวมគ្នាតាមទម្រង់បែបណាដើម្បីឲ្យមានប្រយោជន៍ហើយដើម្បីកុំឲ្យបែកបាក់គ្នាទៀតមកខាងក្រុមនេះមកខាងក្រុមនេះដោយដែលសង្គ្រោះជាតិធ្លាប់ឆ្លងកាត់ហើយបាទនេះជាកិច្ចពិភាក្សាដែលខ្ញុំបាទនឹងលើកយកមកទៅចែកនារីត្រីនេះដូច្នេះសំណួរទី1របស់ខ្ញុំបាទទៅកាន់លោកបណ្ឌិតសុនារោលោកបណ្ឌិតសុនារោបាទខ្ញុំយើងនៅចាំទាំងអស់គ្នានៅពេលដែលយើងជជែកគ្នាពីសប្តាហ៍មុនលោកមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិនឹងដើរចូលអន្តៈរបស់លោកហ៊ុនសែនតើអន្តៈអ្វីខ្លះដែលគណៈបកសង្គ្រោះជាតិចូលជាប់អន្តៈរបស់លោកហ៊ុនសែននោះបាទសូមអញ្ជើញលោកបណ្ឌិតសុនារោមានប្រសាសន៍ក៏ប៉ុន្តែក៏ខ្ញុំសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាបើលោកអ្នកនាងចង់ចូលរួមជាមួយយើងនឹងលោកអ្នកនាងអាចសរសេរជាសំណួរដាក់នៅក្នុង comment ក៏បានឬមួយសរសេរលេខទូរស័ព្ទក៏បានក៏ក្រុមការងារយើងនឹងហៅលោកអ្នកនាងដើម្បីចូលរួមបានជើញលោកបណ្ឌិតសុនារោអន្តៈអីខ្លះដែលគណៈបកសង្គ្រោះជាតិជាប់អន្តៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅបាទសូមជើញបាទអរគុណណាស់ជាបឋមខ្ញុំសូមជម្រាបសួរប្រិមិត្តវិទ្យុអាស៊ីសេរីទាំងអស់ជាទីគោរពនិងក្រឡឹកយើងឃើញហើយគឺតាំងពីហ៊ុនលោកហ៊ុនសែនគាត់ឡើងជាកាន់កាប់តំណែងក្នុងរដ្ឋាភិបាលដំបូងលើកបន្ទប់ដោយបរទេសក្រោយមកក៏មកឆ្លងតាមរយៈនៃការបោះឆ្នោតដែលរៀបចំដោយបណ្ឌិតបឡំរបស់គាត់ហ្នឹងគឺគាត់ជានិច្ចកាលអនុវត្តដោយមិនធុញថប់ដោយមិននឿយហត់ដោយច្នៃប្រឌិតគ្រប់យ៉ាងនៅទ្រឹស្ដី defeat របស់គាត់គឺទ្រឹស្ដីកំតិចក្រុមប្រឆាំងដោយគ្រប់រូបភាពទាំងអស់អញ្ចឹងមិនមែនត្រឹមតែកំតិចគណបកសង្គមជាតិដាក់អន្តៈគណៈបកសង្គមជាតិទេតាំងពីមុនតាំងពីសម័យហ៊ុនសិមប៉ិចសម្ដេចក្រុងព្រះហើយលោកសំរងស៊ីអីគុកបែបយ៉ាងណាគណៈបកជាតិខ្មែរគណៈបកសំរងស៊ីអីដែលជាបន្តបន្ទាប់អញ្ចឹងហើយដោយសារប្រធានបទយើងកំណត់តែត្រឹមគណៈបកសង្គមជាតិអញ្ចឹងយើងក៏លើកឡើងនៃការដាក់អន្តៈមួយចំនួនសម្រាប់យើងជាបទពិសោធន៍នៃការសិក្សាសម្រាប់ធ្វើការ
ដបពិសោធន៍ក៏ដូចជាបើសិនជាអ្នកវិជ្ជាធិបតីចេះរៀនសូត្របទពិសោធន៍ទាំងអស់ហ្នឹងដោយសុចរិតដោយតម្លាភាពយើងអាចកែកុនស្ថានភាពបានមួយចំនួនឧទាហរណ៍យើងឃើញថ្ងៃបោះឆ្នោតហើយ2013គឺជាមហាកម្លាំងដែលរួបរួមមិនដែលធ្លាប់មានក្នុងប្រវត្តិសាស្ត្រអ្នកប្រឆាំងតាំងពីក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសមកគឺ2013ហ្នឹងការបោះឆ្នោតដើមភ្លុកទឹកភ្លុកដីហើយយើងដឹងដោយសារយើងអត់បានកែតម្រង់គោលជោបឲ្យបានដិតដល់អញ្ចឹងហើយតាមពិតលទ្ធផលគឺគណៈបកសង្គមជាតិមានឧត្តមភាពក្នុងការយកឈ្នះបាទយកឈ្នះក៏ប៉ុន្តែចេញលទ្ធផលមកបែរជាចេញមកដោយផ្សេងអញ្ចឹងហើយពួកខាងគណៈបកមេដឹកនាំមិនហ៊ានប្រឈមនឹងបញ្ហាទេនិយាយអស់ទៅគឺបន្ទាប់ពីបោះឆ្នោតហើយភ្លាមគឺមានការប្រកាសថាយើងឈ្នះហើយក៏ប៉ុន្តែហើយភ្លាមគ្រាន់តែការសម្លុតគម្រាមពី CPP ភ្លាមគឺដូរចំហភ្លាមគាត់ណាដូរចំហហ្នឹងតាមពិតលោកបណ្ឌិតខ្ញុំចាំដែរអឺមកដុំម៉ោង4ឬម៉ោង5ប្រហែលជា2ម៉ោងឬ3ម៉ោងមុននៃការផ្សាយផ្ទាល់របស់អាស៊ីសេរីយើងឃើញថាគណៈបកសង្គ្រោះជាតិឈ្នះហើយហើយយើងក៏រៀបចំការផ្សាយសរសេរអត្តវត្តហើយហើយគ្រប់សពបែបយ៉ាងទាំងអស់ផ្អែកទៅតាមការប្រកាសនោះក៏ប៉ុន្តែ2ម៉ោងជាងក្រោយមកនៅពេលដែលយើងអញ្ជើញមេគណៈបកសង្គ្រោះជាតិឡើងផ្សាយក៏ថាឈ្នះនឹងគឺប្រជាពលរដ្ឋកម្ពុជាជាអ្នកឈ្នះទៅវិញដូច្នេះរៀងខុសពីសង្គ្រោះជាតិឈ្នះនេះគ្រាន់តែថាចង់បន្ថែមពីព្រោះយើងទាំងអស់គ្នារស់នៅក្នុងព្រឹត្តិការណ៍នឹងទាំងអស់គ្នានៅពេលនោះបាទសូមអញ្ជើញបន្តទៀតចុះលោកបណ្ឌិតបាទបាទបើន័យថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអត់បានត្រៀមខ្លួនសម្រាប់ព្រឹត្តិការណ៍ដែលខ្លួនឈ្នះហើយហ៊ានតស៊ូដើម្បីការពារសមិទ្ធផលរបស់ខ្លួនឯងឯងអញ្ចឹងគ្រាន់តែ2ម៉ោងដែលដូរផ្លាស់ពីការយើងឈ្នះហើយទៅជាប្រជាជនជាអ្នកឈ្នះហើយក្រោយៗមកទៀតទៅឈ្នះក្នុងចិត្តឈ្នះក្នុងខ្លោមអីហ្នឹងគឺសិតតារឿងដែលចំណុចខ្សោយដែលលោកហ៊ុនសែនក៏ចាប់បានដែរក៏ចាប់បានក៏ដឹងថាពួកនេះអាចសម្លុតបានសុំបកក្រោយបន្តិចវិញចុះបើកវងកញ្ចក់វិញទៅចុះលោកបណ្ឌិតតាមពិតខ្ញុំតែងតែសួរលោកសំរៀងស៊ីដែរថាហេតុអីបានជារយៈពេល2ម៉ោងនឹងដូរការប្រកាសនឹងវិញឆ្ងាយពីប្រធានបទយើងបន្តិចប៉ុន្តែហេតុតែលោកបណ្ឌិតលើកឡើងហើយតើលោកបណ្ឌិតអាចវាយតម្លៃយ៉ាងម៉េចដែរទេផ្ដល់ការវិភាគបែបណាដែរទេដែលក្នុងរយៈពេល2ម៉ោង2ម៉ោងជាងនឹងមានការផ្លាស់ប្ដូរការប្រកាសពីប្រធានគណៈបកសង្គ្រោះជាតិដល់ថ្នាក់នឹងពេលនោះគឺមានសម្ពាធធ្ងន់ធ្ងរបាទសម្ពាធធ្ងន់ធ្ងរខ្ញុំជឿថាខ្ញុំមិនគាត់មិនមានផ្ោះតាំងអីច្បាស់លាស់ទេក៏ប៉ុន្តែខ្ញុំជឿថាមានសម្ពាធមានការគម្រាមកំហែងមានការសម្លុតក៏ច្រើនណាស់ក៏ប៉ុន្តែថ្នាក់ដឹកនាំយើងមិនចិត្តសឿងដោយថ្នាក់ដឹកនាំនៅហ្វីលីពីននៅពេលដែលលោក Marcos គាត់ប្រកាសឆ្នះឆ្នោតថាអ្នកស្រី Aquino ក៏ប្រកាសឆ្នះឆ្នោតដែរនោះអ្នកស្រី Aquino បដូរផ្ដាច់រក្សាជំហរខ្លួនឯងថាខ្លួនឯងឆ្នះតែគណៈបកសង្គមជាតិមិនបដូរផ្ដាច់ក្នុងការបញ្ជាក់បើសិនជាយើងហ៊ានចេញមកប្រកាសចឹងហើយយើងត្រូវតែប្រកាន់ជំហរថាយើងឈ្នះសិនហើយដើម្បីយើងតវ៉ាតស៊ូអីអាហ្នឹងតាមក្រួយតាមបើចាក់ស្ដែងតែនៅពេលតើសម្ពាធនឹងលោកបណ្ឌិតតើសម្ពាធនឹងអាចជាសម្ពាធថានឹងបើតាមយើងឮថានៅពេលដែលគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតភ្លាមនឹងឃើញមានចល័តតបឃើញមានអីហ្នឹងតើសម្ពាធនឹងការដែលលោកសំរៀងស៊ីដូចិត្តវិញហ្នឹងគឺជាការមួយដែលខ្វល់ខ្វាយចំពោះប្រជាពលរដ្ឋខ្លាចគេលោកគេប្រើអាវុធអីទៅធ្វើឲ្យខូចខាតដល់អាយុជីវិតប្រជាពលរដ្ឋទេអាចគាត់ខ្វល់ក្នុងសាច់រឿងហ្នឹងទេបានជាដូនឹងក្រៅតែដែលលោកបន្តថាមានសម្ពាធពេលហ្នឹងហ្នឹងបាទបាទជាការពិតណាស់គឺលោកហ៊ុនសែនតែងតែប្រើកម្លាំងប្រដាប់អាវុធដើម្បីជាការគម្រាមកំហែងប្រើតុលាការប្រើផ្លូវច្បាប់ជាការគម្រាមកំហែងក៏ប៉ុន្តែបើយើងតាំងជួខ្លួនជាមេបពប្រឆាំងហើយយើងរួមគ្នាធំប៉ុណ្ណឹងហើយយើងត្រូវហ៊ានប្រឈមហើយអត់មានផ្លូវណាក្រៅពីប្រឈមទេហើយប្រឈមហ្នឹងគឺវាច្បាស់ហើយវានឹងមានបញ្ហាក៏ប៉ុន្តែបើសិនជាការប្រឈមជាលក្ខណៈសមូហភាពរួបរមសាមគ្គីគ្នាទុកឱកាសពួកនឹងបង្ក្រាបតាមរបៀបទំហំធំចាប់មនុស្សរាប់ម៉ឺនអ្នកវាទៅជាចរន្តហៅថាផ្ទុះពិភពលោកវិញឯងបាទហើយអន្តរជាតិគេនៅតែយកអាពាក្យដែលថាយើងឈ្នះហើយនឹងទៅជាឃ្លានៅលើស្ថាបព័ត៌មានមកពិភពលោកទាំងអស់ក៏ប៉ុន្តែនៅពេលដែលយើងកែពាក្យគឺស្ថាបព័ត៌មានគេញាក់ហ្មងអញ្ចឹងមិនថាធ្វើនយោបាយមួយចានទឹកមួយចានគោកពេលនឹងភ្លាមភ្លាមនឹងបើយើងសុខចិត្តយើងអត់ប្រកាសអានឹងផ្សេង
តែបើយើងប្រកាសហើយយើងត្រូវហ៊ានប្រឈមត្រូវហ៊ានការពារនៅសមិទ្ធផលដែលយើងចង់បានអញ្ចឹងហើយគ្រាន់តែជំហានដំបូងហ្នឹងគឺយើងបង្ហាញចំណុចខ្សោយថាយើងអត់ហ៊ានឈោងយកអំណាចដោយកម្លាំងមហាជនក៏ប៉ុន្តែមិនមែនមានន័យថាយើងត្រូវតែទៅបះដោដូចនៅស្រីលង្កាឬអីទេក៏ប៉ុន្តែពេលនោះគឺកម្លាំងមហាជនធំធេងមែនទែនសូម្បីលោកហ៊ុនសែនមុខឡើងខ្មៅហើយ4 10ថ្ងៃអត់ឃើញមុខលោកហ៊ុនសែនទេគឺគាត់យំចិត្តមែនទែនមិនដែលឃើញចរន្តពលរដ្ឋងើបឡើងពីធំធេងដល់ប៉ុណ្ណឹងណាអញ្ចឹងហើយខ្ញុំថាក៏ណាចំណុចនឹងមួយវាជាការយើងបង្ហាញចំណុចខ្សោយរបស់យើងបាត់ទៅហើយហើយមានច្រើនទៀតនៅបាតកម្មបាតកម្មនេះយើងដូចជាបំផ្លាញកម្លាំងរបស់ខ្លួនឯងអញ្ចឹងបាតកម្មអី5 6ខែហត់នឿយមនុស្សដើររាល់ថ្ងៃមានកម្លាំងណាស់ដើរទៀតហើយលុយកាក់ចាយមកថ្ងៃមួយថ្ងៃអស់ប្រមាណអីប្រមាណតែកោដៅវាអត់មានដឹងជាបាតកម្មនឹងដើម្បីអីពិតប្រកបទេបងអីពិតប្រកបទេសូម្បីតែបាតកម្មនេះមិនដែរម្ដងណាក្បួនបាតកម្មនេះយើងដឹងថាបាតកម្មវែងតែក្បួនដឹកនាំដល់ក្បួននេះមិនដែរហែទៅដល់វិមានឯករាជ្យបានម្ដងទេមិនរហ័កក្បែរផ្ទះលោកហ៊ុនសែនបានម្ដងខ្ញុំសង្ស័យថាក្បាលបាតកម្មដែលអ្នកដឹកនាំទៅនេះអាចត្រូវរើមួយលោកហ៊ុនសែនបានហើយអញ្ចឹងហ៊ុនសែនបើកឲ្យហែហែទៅណាហែពេលអត់ឲ្យឆ្លងកាត់ផ្ទះគាត់ទេអញ្ចឹងឯក្បួននេះវាទៅអញ្ចឹងវាទៅអញ្ចឹងកម្លាំងយើងវា exhaust បានតែវាអស់តិចដងដល់របៀបអស់តិចដងឲ្យហ៊ុនសែនត្រៀមឱកាសនៃការមកក្រាបហើយដល់អញ្ចឹងហើយត្រៀមឱកាសនៃការមកក្រាបដំបូងគាត់ឲ្យពួកសន្តិសុខស៊ីឈ្នួលរបស់គាត់ហ្នឹងធ្វើការវាយដំច្រំធាក់បាត់តកអីអីដើម្បីឲ្យបង្កើតកំហឹងទៀតក៏ប៉ុន្តែដល់តែពេលគាត់ថាត្រូវគាត់វាយលុកហើយគឺគាត់យើងដឹងឃើញហើយយកដុំឈើយកស្អីបត់តលាក់នៅទីលានប្រជាធិបតេយ្យហ្នឹងហ្មងយកមកតលាក់ដើម្បីឲ្យពួកបាត់តកសង្គមជាតិនេះដែលកំពុងតមានកំហឹងពលមានកាលនេះចូលក្នុងបន្ទាក់របស់ហ៊ុនសែនគឺយកដំបងយកទៅវាយពួកសន្តិសុខឯកជនហើយយើងវាយយើងរុញវាយហើយយើងគ្រប់គ្រងស្ថានការណ៍អត់បានពេលហ្នឹងវាទៅជាចូលអន្តៈមួយទៀតដែរចូលអន្តៈនៃការហ៊ុនសែនចាប់ដើមបើកយុទ្ធនាការបង្ក្រាបដល់ចោតទុកថាយើងជាអ្នកបង្កហិង្សាយើងទៅជាអ្នកហៅថាធ្វើការវាយប្រហារធ្វើបាបពួកកម្លាំងសមត្ថកិច្ចទៅវិញណាវាទៅជាយ៉ាងកម្លាំងសមត្ថកិច្ចក៏ឡោមមកវាយធ្វើបាបបាតកោដល់កក៏គេក៏អត់និយាយទេណាអញ្ចឹងហើយវាចូលអន្តៈមួយទៀតដែរវាចូលអន្តៈចាប់ដើមហ៊ុនសែនបើកយុទ្ធនាការបង្ក្រាបហើយបង្ក្រាបហើយវាឈានទៅដល់ផ្លូវវែងស្រេងអីហ្នឹងក៏វាដូចគ្នាអញ្ចឹងគឺថាតែងតែគាត់បង្កើតឲ្យមហាជនគឺថាចូលអន្តៈក្នុងការវាយលុកទៅមុនហើយលុកសំដងស៊ីអញ្ចឹងដែរបាតកម្មគាត់ទៅចូលអុកលុកទៅដល់រោងចក្រហើយក៏អំពាវនាវឲ្យកម្មករងើបឡើងប្រឆាំងតកែអីអីហ្នឹងអានេះវាចូលអន្តៈផ្លូវច្បាប់របស់ហ៊ុនសែនដែរពេលដែលគាត់ទៅផ្សេងលូឡានឹកដកចូលដល់រោងចក្រពីព្រោះទីធ្លារោងចក្រគឺជាទីលីឯកជនគេយើងមិនអាចចិត្តទៅចូលទេប៉ុន្តែធម្មតាយើងតែមនុស្សយើងថាពេលចូលចិត្តទៅដល់បំផុលអញ្ចឹងទៅគាត់ជាប់វិធានផ្លូវច្បាប់របស់គេទៀតហើយដល់ផ្លូវវែងផ្សេងអញ្ចឹងដែរពួកគេបន្តពីញុះញង់ឲ្យក្មេងគប់ដុំថ្មគុំអីអញ្ចឹងទៅគេបង្ក្រាបគេបាញ់ហើយគេបើកទៅជាយុទ្ធនាការបង្ក្រាបធំទីលានប្រជាធិបតេយ្យអីក៏ដូចជាបង្ក្រាបជាទូទៅហ្មងដល់ពេលហើយគេហ៊ានបង្ក្រាបតែនៅពេលដែលយើងវាអស់លេងហ្មងមហាជនម្នាក់គឺថាលក់មន់លក់ទីលក់ជ្រូកលក់ឆ្កែអីអស់ហើយអស់លីងហើយដើម្បីទៅបាតកម្មហ្នឹងហើយបាតកម្មហ្នឹងខ្ញុំមើលទៅវាអត់មានកោដដៅអីច្បាស់អីបានត្រឹមតែផ្សេងដុល្លារដើម្បីអស់ទាញកម្លាំងរៀងៗខ្លួនហើយវាមិនខុសពីការបាតកម្មឆ្នាំ98ដែលសម្ដេចកុំព្រះជាមួយនឹងលោកសំរងស៊ីធ្វើបាតកម្មនៅមុខរដ្ឋសភាទេហើយខ្ញុំនៅទីនឹងខ្ញុំជាសាក្សីប្រវត្តិសាស្ត្រហ្មងគឺឆ្នាំ98ហ្នឹងពេលបាតកម្មយ៉ាងសន្ធោសន្ធៅហ្នឹងអស់លោកអត់ដឹងទេតែខ្ញុំគឺជាអ្នកដឹងច្បាស់ណាស់គឺសម្ដេចកុំព្រះត្រូវរើជាមួយនឹងលោកហ៊ុនសែនហើយត្រូវរើអារឿងថាគាត់បានផ្ញើសារតាមរយៈមកជម្រាបទៅលោកហ៊ុនសែនថាបើគាត់មិនចូលរួមបាតកម្មលោកសំរងស៊ីនឹងដណ្ដើមកម្លាំងគាត់អស់អញ្ចឹងហើយគាត់ត្រូវតែធ្វើបាតកម្មតែគាត់មិនវាយលោកហ៊ុនសែនក្នុងកម្រិតដែលលោកហ៊ុនសែនធ្វើលោកហ៊ុនសែនមានការអញ្ចឹងខ្ញុំក្នុងបាតកម្មលើកនេះក៏អញ្ចឹងដែរខ្ញុំសង្ស័យមានការត្រូវរើណាមួយពីព្រោះអាក្បួនបាតកម្មនេះគេដឹកទៅគេមិនដែរដឹកឆ្លងទៅកន្លែងណាគោលដៅសំខាន់ៗនេះគឺដើរទៅមកឲ្យមួយថ្ងៃអស់កម្លាំងអស់បាយអស់ទឹកអស់អីអាលីងហើយបាច់រំសាយទៅផ្ទះអញ្ចឹងវាមានបញ្ហាអញ្ចឹងហើយដាក់អន្តៈមានច្រើនណាស់ក្រែងលោកខ្ញុំនិយាយមិនអស់គ្រាន់តែត្រូវលឹកឡើងវិញទាំងអស់ហ្នឹងដើម្បីឲ្យយើងឃើញថា
យើងធ្វើនយោបាយប៉ុន្តែពេលជំនិច្ចកាលហ៊ុនសែនគាត់គឺជាអ្នកដែលសម្លឹងស្ថានភាពរៀបចំដាក់អន្ទាក់ហើយបើយើងដើរចូលអន្ទាក់គឺហ៊ុនសែនបង្ក្រាបយកបង្ក្រាបយកហើយគាត់យកព្រៀបដើម្បីគាត់ធ្វើឲ្យអ្នកប្រជាតបតៃហើយឥឡូវនេះខ្ញុំមិនដឹងលោកចៅចិនវត្តអនុញ្ញាតឲ្យខ្ញុំនិយាយឡើងឯងឥឡូវនេះវាដូចតែគ្នាពីដើមឥឡូវដូចគ្នានិយាយអស់ចិត្តចោះអំពីរឿងអន្ទាក់នេះពីព្រោះយើងចង់ដឹងដែរថាតើអន្ទាក់អីដែលបានចូលរួចទៅហើយនឹងសូមជួយលោកបណ្ឌិតមានប្រសាសន៍ចាបាទដល់ពេលដែលគាត់ចាប់ពួកអ្នកនៅទីលានប្រជាធិបតេយ្យតែថាតង្វាយពួកសន្តិសុខឯកជននឹងគឺគាត់មានព្រៀបវិញម្ដងគាត់ចាប់ចងមូសុខួរគាត់ចាប់តងលោកខូវ៉ាន់គាត់ចាប់ចងមានសវណ្ណរាយនឹងច្រើនណាស់អញ្ចឹងហើយគាត់មានព្រៀបក្នុងការរុញឲ្យគណៈបកសង្គមជាតិនេះសុំចរចាគាត់វិញពីដើមគាត់ជាអ្នកសុំតោះចាគណៈបកសង្គមជាតិទេគាត់សុំចរចារហូតសង្គមជាតិអត់ព្រមទេក៏ប៉ុន្តែដល់ថ្ងៃណាចូលអន្ទាក់គាត់ហើយទៅរត់ទៅសុំចរចាវិញដើម្បីបាត់ដោះលែងពួកអ្នកទាំងអស់ហ្នឹងរួចហើយសុខចិត្តទទួលយកគេហៅថាការដំណោះស្រាយរបស់ហ៊ុនសែនគឺចូលសភាស្អីស្អីផ្សេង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 ហ្នឹងអាហ្នឹងវាមានជាបន្តបន្ទាប់ហើយឥឡូវនេះយើងកំពុងតែមានចូលអន្ទាក់មួយធំអំធំជាងគេដែលខ្ញុំឃើញជារៀងរាល់ថ្ងៃហ្មងគឺពីដើមបើពេលណាគាត់ត្រូវមើលសម្ដេចកុំប្រាក់គឺគាត់វាយសំរងស៊ីឡើងតិចតិចដល់ហើយគាត់ប្រើកម្លាំងក៏ក្រុមព្រះនឹងដើម្បីកំតិចកម្លាំងសំឡេងស៊ីហើយបើថ្ងៃណាបើគាត់ដូចព្រឹត្តិការណ៍ខែកក្កដាឆ្នាំ1997ឥឡូវខែកក្កដានេះព្រឹត្តិការណ៍ក្នុងចន្លោះពេលហ្នឹងហ៎ប្រហែលថ្ងៃហ្នឹងគឺលោកសំឡេងស៊ីត្រូវរើមួយលោកហ៊ុនសែនវិញម្ដងពេលដែលគាត់ដេញសម្ដេចកុំព្រះរត់ផាស់កញ្ញាំអស់ហើយកងតបបែកបាក់ខ្ទេចខ្ទីអស់ហើយបែរជាលោកសំឡេងស៊ីពីក្រៅប្រទេសចូលមកបន្ទាយកាលខ្ញុំឈោនៅនឹងលោកអេងឆៃអៀងនៅនឹងលោកសំរងស៊ីនៅនឹងដើម្បីត្រូវរើហើយជួបចរចាសង្កាត់អីមួយលោកហ៊ុនសែនយូរខ្ញុំអត់បានចូលពិធីហ្នឹងឯងប៉ុន្តែយើងដឹងថាគឺអញ្ចឹងគឺពេលណាគាត់លេងតែកុំ500%គាត់ងាកមកចាប់ដៃមួយលោកសំរងស៊ីឥឡូវមករូបភាពហ្នឹងទៀតគឺគាត់ចងដៃចងជើងលោកកឹមសុខាឡើងចង់ឈួតហើយរួចហើយគាត់បើកដៃឲ្យកឹមសំរងស៊ីវាយប្រហារលោកសំគុំសុខាលៀបពណ៌កឹមសុខាគប់បិទយ៉ាងក៏ប៉ុន្តែមិនទាន់ច្បាស់ទេថ្ងៃណាមួយគាត់ចង់ដៃកឹមគប់លោកសំរងស៊ីម្ដងហើយគាត់បើកដៃឲ្យក្រុមកឹមសុខាវាយម្ដងក៏មិនថាខ្ញុំឃើញថាកម្លាំងដែលវាយប្រហារគឺវាសាហាវពេកគឺខាងសំរងស៊ីគឺដោយសារគាត់មានកម្លាំងមហាជនធំនិយាយអស់ទៅយើងត្រូវទទួលស្គាល់ការពិតគឺធំជាងកម្លាំងលោកកឹមសុខាហើយកម្លាំងនេះសាហាវជាងនៅត្រង់ថាការវាយយើងមើលនៅក្នុង Facebook គឺវាយប្រហារជេរប្រមាថលៀបពណ៌នឹងគឺវាខ្លាំងមែនតើវាអញ្ចឹងហើយយើងឃើញវាដូចជាប្រៀបធៀបជាការអាំងកម្លាំងអញ្ចឹងលោកហ៊ុនសែនក៏អាំងកម្លាំងតុលាការជាមួយកម្លាំងប្រដាប់អាវុធក៏បង្ក្រាបក៏ធ្វើបាបក៏ជៀបបាបក៏បង្កើតរឿងគ្រប់បែបយ៉ាងដើម្បីធ្វើបាបអ្នកប្រជាជនចំណែកក្រុមលោកសំរងស៊ីក៏ឥឡូវហ្នឹងវាដើរទូនីតិនឹងដែរអង្គអំណាចនៃការប្រជាពលរដ្ឋគ្រប់គ្រងច្រើនជាងមានប្រព័ន្ធឃោសនាច្រើនជាងគឺប្រើប្រាស់ទាំងអស់ហ្នឹងដើម្បីគៀបសង្កត់វាយទម្លាក់ចោលប្រកាន់លៀបពណ៌ទៅលើក្រុមមួយក្រុមប្រឆាំងមួយទៀតដើម្បីធ្វើយ៉ាងណាយកព្រៀបឲ្យតតែបានក៏ប៉ុន្តែចុងក្រោយអ្នកទាំងអស់ហ្នឹងសុទ្ធតែជាអ្នកចាញ់បោកហ៊ុនសែនទាំងអស់ហ្នឹងហ៊ុនសែនពេលគាត់ជួបជាមួយកឹមសុខាគាត់និយាយដើមសំរងស៊ីអញ្ចឹងចុះគាត់លើកកឹមសុខាអញ្ចឹងចុះហើយដល់ពេលណាដែលគាត់ជួបគាត់មិនដែរជួបសំរងស៊ីត្រំទៀតទេប៉ុន្តែគាត់មានបណ្ដាញនៃការជួបខ្សែរយៈទៅដល់លោកអេងឆៃអៀងគឺគាត់មាននេះអញ្ចឹងហើយគាត់ជំរុញឲ្យវាយកឹមសុខាវិញម្ដងអញ្ចឹងមកថាអ្នកនយោបាយយើងក្រោយថ្ងៃនេះគឺទៅជាការខ្លិចសមរភូមិរួមនៃការតវ៉ាជាមួយនឹង CPP គឺងាកមកខំគ្នាឯងខំសាហាវបំផុតដល់អញ្ចឹងហើយខ្ញុំថារឿងនេះវាជារឿងអកុសលមួយដែលយើងតែងតែជន់អន្ទាក់របស់ហ៊ុនសែននៃការបំបែកបំបាក់កម្លាំងខ្លួនឯងរួចហើយចុងក្រោយគឺយើងទាំងអស់គ្នានឹងបរាជ័យនៅចំពោះមុខលោកហ៊ុនសែនហើយអំណាចនៅហ៊ុនសែនកាន់4 10 20ឆ្នាំទៀតមិនដឹងប្រហែលឆ្នាំហើយជាពិសេសតាមរយៈនៃការបែករបស់គណៈបកភ្លើងទៀននេះអាចផ្ដល់អំណោយទៀនទៅដល់គណៈបកប្រជាជនកាន់អំណាច5ឆ្នាំ10ឆ្នាំទៀតយ៉ាងស្រួលបំផុតបាទបាទអរគុណលោកបណ្ឌិតហើយខ្ញុំបាទគ្រាន់តែសូមបន្ថែមនៅព្រឹត្តិការណ៍មួយចំនួនដែលជាព័ត៌មានពិតដែលយើងធ្លាប់ទទួលបានមកតកតងក្នុងរឿងការធ្វើបាតកម្មក្រោយការបោះឆ្នោតបាតកម្មរោគយុទ្ធធរសិលឹកឆ្នោតនេះ
លោកបណ្ឌិតថាប្រហែលជាមេដឹកនាំបាតកម្មនឹងអាចត្រូវរើគ្នាអីបែបណាអីហើយក៏ប៉ុន្តែអាចនឹងត្រូវរើគ្នាជាមួយលោកហ៊ុនសែនអីក៏ប៉ុន្តែបើតាមយើងធ្លាប់ឮពីលោកកឹមសុខាបន្ទាប់ពីគេនាំគ្នាស្លៀកក្បិនចូលសភាហើយលោកកឹមសុខាផ្ទាល់ធ្លាប់ឡើងមកជួបហើយដោះស្រាយជាមួយនឹងអ្នកដែលគ្រប់គ្រងជាពិសេសនៅសហរដ្ឋអាមេរិកអីជាដើមដែលយើងមានឯកសារទុកនឹងលោកធ្លាប់តែប្រាប់អ្នកគ្រប់គ្រងថាពួកគាត់ប្រកាសជាចង់ធ្វើបាតកម្មដើម្បីឲ្យឈានចូលទៅដល់ការទៀមទារបស់គាត់នឹងបានជោគជ័យក៏ប៉ុន្តែគឺលោកខាងលិចប្រទេសលោកខាងលិចធំធំមួយចំនួនទេដែលបង្ខំពួកគាត់ថាលោកហ៊ុនសែនចាប់ផ្ដើមប្រើធោះក្តៅឲ្យហាច់អាចនឹងបាត់បង់ជីវិតប្រជាពលរដ្ឋស្លូតត្រង់នឹងដូច្នេះប្រទេសធំធំនឹងបានស្នើមេទាំងពីរនៃគណៈបក្សសង្គ្រោះជាតិនឹងដើម្បីឲ្យចូលរួមចរចាហើយចូលសភាជាដើមនេះបើតាមការអះអាងរបស់លោកកឹមសុខានៅក្រោយការចូលសភាហើយហើយនៅពេលដែលលោកមកធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិករៀបរាប់សាច់រឿងនេះប្រាប់អ្នកគ្រប់គ្រងរបស់លោកតាក់ទងទៅនឹងការធ្វើបាតកម្មនៅផ្លូវវែងស្រេងអីជាដើមគឺអ្នកស៊ើបការអន្តរជាតិនឹងគឺបានរាយការណ៍ថាមិនមែនគណៈបក្សសង្គ្រោះជាតិមិនមែនលោកសំរៀងស៊ីជាអ្នកបង្កហេតុដោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងទេគេរកឃើញថាគឺក្រមប៉ូលីសគឺក្រមអាជ្ញាធរទេដែលចាប់ផ្ដើមរឿងនឹងមុនដែលធ្វើឲ្យមានអំពើហិង្សារហូតដល់មានការបាញ់កភ្លើងបាញ់ប្រេងបាញ់អីជាដើមនៅឱកាសនោះនេះគឺជារឿងដែលយើងបានព្រឹត្តិការណ៍ពិតដែលយើងធ្លាប់រាយការណ៍កន្លងមកខ្ញុំចាប់អារម្មណ៍នឹងប្រសាសន៍របស់លោកបណ្ឌិតថាទីបំផុតទៅនាំគ្នាផ្លិចសមរភូមិនៅពេលដែលជួនតៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅផ្លិចសមរភូមិហើយទីបំផុតទៅក៏នាំគ្នាឆ្លោះទៅគ្នាឯងទៅផ្លិចការងារសំខាន់គឺក្នុងការរួបរួមគ្នាដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជានេះគឺជាពាក្យកលឹះមួយដែលខ្ញុំចាប់បាននៅតាមប្រសាសន៍របស់លោកបណ្ឌិតមិញនេះខ្ញុំបាទក៏សូមអញ្ជើញលោកអ្នកស្ដាប់ផងដែរបើសិនជាមានសំណួរអីបែបណាលោកនាងអាចហៅចូលមកក៏បានឬមួយក៏សរសេរមកក៏បានយើងនឹងភ្ជាប់ដើម្បីឲ្យលោកនាងបានចូលរួមឥឡូវនេះយើងភ្ជាប់អ្នកហៅចូលបានម្នាក់ហើយក៏ប៉ុន្តែលោកមិនចង់បញ្ចេញឈ្មោះទេមុននឹងខ្ញុំអញ្ជើញលោកបណ្ឌិតសេងសេរីឆ្លើយតបខ្ញុំចង់ផ្ដល់ឱកាសនេះជូនលោកអ្នកហៅចូលដែលយើងភ្ជាប់បានមកបន្តិចសិនបាទសូមអញ្ជើញបាទបាទជំរាបសួរប្រិយមិត្តអ្នកស្ដាប់អបឈុសីសរៃទាំងអស់គ្នានិងជំរាបសួរប្រិយពលមិត្តនឹងពីនឹងលោកអំចន្ទច័ន្ទបុត្រផងបាទបាទបាទជំរាបសួរបាទខ្ញុំក៏មានចំណល់និងមានយោបល់ខ្លះខ្លះទៅលើចំពោះរឿងនយោបាយនៅក្នុងប្រទេសកម្ពុជារបស់យើងខ្ញុំគិតថានយោបាយគួរតែលើកប្រធានបទដូចជាច្បាប់រដ្ឋធម្មនុញ្ញយកមកដាក់នៅលើតុភាសាគ្នាតើគួរអនុលោមទៅតាមច្បាប់រដ្ឋធម្មនុញ្ញគេថាជាច្បាប់កំពូលរបស់ប្រទេសហើយយកមកវិភាសាគ្នាហើយគិតរឿងប្រទេសជាតិសំខាន់ជាងរឿងបុគ្គលផ្ទាល់ខ្លួនព្រោះអីខ្ញុំគាត់សង្កល់ឃើញមើលទៅហាក់បីដូចជាអ្នកនយោបាយនឹងយករឿងផ្ទាល់ខ្លួនធំជាងរឿងប្រទេសជាតិទៀតវាហាក់បីដូចជារឿងផ្ទាល់ខ្លួនហ្នឹងធំជាងរឿងប្រទេសលោកលោកឲ្យឧទាហរណ៍មួយពីរមើលតើអ្នកនយោបាយដែលលើករឿងផ្ទាល់ខ្លួនធំជាងប្រទេសហ្នឹងយ៉ាងហោចណាស់មួយបានទេបាទខ្ញុំឧទាហរណ៍ដូចជាកំឡងមកមុននឹងមានចំណោះនយោបាយដូចជារឿងបរិភពអាហារនៅតែលោកហ៊ុនសែនហើយរុកសំរងស៊ីវាយប្រហារទៅលោកលើនយោបាយរដ្ឋមន្ត្រីហ៊ុនសែននេះវាជារឿងបុគ្គលសុខសាន្តហើយជាទៅជាចំនួននយោបាយហត់មកទល់បច្ចុប្បន្នរដ្ឋដំណោះស្រាយអត់ទាន់ឃើញអាចចំណុចផ្ដៅដំបូងចេញពីចំណោះបុគ្គលហើយខ្ញុំឆ្លងថារឿងបុគ្គលហើយនឹងរឿងជាតិអត់ចេះបែងចែកអត់យល់ថាហេតុអីក៏មិនបែងចែករឿងសង្គមហើយនឹងរឿងផ្ទាល់ខ្លួនចេញពីគ្នាយករឿងផ្ទាល់ខ្លួនទៅដាក់ភ្ជាប់ជាមួយនឹងនយោបាយខ្ញុំអត់យល់ពីអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជាហើយខ្ញុំមានសំណួរមួយបាទតើច្បាប់រដ្ឋធម្មនុញ្ញមានតើឈ្មោះឬក៏គ្មានការអនុវត្តទេបាទព្រោះឯងខ្ញុំគាត់សង្កល់ឃើញថា
ក្នុងអត្តន័យនៃទ្រឹស្ដីរដ្ឋធម្មនុញ្ញខ្ញុំមើលទៅគឺល្អតែសម្រាប់ដល់ពេលអ្នកនយោបាយដែលអត់មានឃើញអ្នកនយោបាយយកសន្យាថាគាត់នឹងគោរពច្បាប់រដ្ឋធម្មនុញ្ញឲ្យបានត្រឹមត្រូវក៏យកច្បាប់រដ្ឋធម្មនុញ្ញយកមកពិភាក្សាគ្នាពួកខ្ញុំមើលទៅទ្រឹស្ដីរដ្ឋធម្មនុញ្ញល្អហើយខ្ញុំមានសំណួរថាតើនយោបាយគួរតែសន្យាចំពោះរាជថានឹងគោរពច្បាប់រដ្ឋធម្មនុញ្ញឲ្យបានត្រឹមត្រូវទេបាទបាទអរគុណអរគុណតាមបាទតាមពិតសំណួរនេះតាមពិតអ្នកណាក៏ប្រហែលជាដឹងចម្លើយរួចមកហើយច្បាប់រដ្ឋធម្មនុញ្ញល្អក៏ប៉ុន្តែអ្នកកាន់អំណាចនឹងជួនកាលក៏ដូរធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញទៅដើម្បីបំរើខ្លួនឯងទៅហើយយើងក៏ឮទាំងអស់គ្នាដែរថាលោកនាយករដ្ឋមន្ត្រីនឹងរំលោភរដ្ឋធម្មនុញ្ញម្ដងហើយម្ដងទៀតអីនឹងជាដើមហើយខ្ញុំក៏ធ្លាប់ជួបជាមួយអ្នកច្បាប់បនអន្តរជាតិមួយចំនួនដែរគេក៏សរសើរដែរថាច្បាប់រដ្ឋធម្មនុញ្ញនឹងគឺថាមានអ្នកឯកទេសច្រើនណាស់ដាក់ក្បាលជួលគ្នាបន្ទាប់ពីការបោះឆ្នោតអ៊ុនតាក់ហើយនឹងដើម្បីរៀបចំរដ្ឋធម្មនុញ្ញកម្ពុជាមួយនឹងឲ្យមានភាពល្អប្រសើរទំនើបអីជាដើមដូច្នេះមិនមានសំណួរមិនមានចម្ងល់ទេត្រង់ថាតើរដ្ឋធម្មនុញ្ញល្អឬមិនល្អនោះហើយតើអ្នកនយោបាយគួរងាកមកឲ្យគោរពរដ្ឋធម្មនុញ្ញឬទេខាងក្រុមគណៈបកនយោបាយដែលមិនកាន់អំណាចតែងតែទៀមទាបែបនេះឯងថាឲ្យរដ្ឋាភិបាលនឹងអ្នកអនុវត្តច្បាប់នឹងឲ្យបែកលើរដ្ឋធម្មនុញ្ញផងប៉ុន្តែជាថ្មីម្ដងទៀតទាំងអស់គ្នាក៏ធ្លាប់ដឹងហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែរំលោភរដ្ឋធម្មនុញ្ញច្រើនណាស់ដូច្នេះសូមអញ្ជើញលោកបណ្ឌិតសេងសេរីឆ្លើយម្ដងតើលោកបណ្ឌិតសេងសេរីឃើញថាតើខាងគណៈបកសង្គ្រោះជាតិនឹងបានចូលអន្ទាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេក្រៅតែពីអ្វីដែលលោកបណ្ឌិតសូណារ៉ូលើកឡើងនេះបាទបាទសូមជម្រាបសួរលោកចន្ទច័ន្ទបុណ្យនៅទៀតហើយជម្រាបសួរលោកដិតសូណារ៉ូបងប្អូនអ្នកស្ដាប់អធិសេរីសម្រាប់ខ្ញុំមើលឃើញថាគណៈបកប្រឆាំងឬក៏យើងហៅម្យ៉ាងទៀតថាអ្នកតស៊ូនៅក្នុងសិវិនប្រជាធិបតេយ្យហ្នឹងមានជាប់អន្ទាក់របស់គណៈបកកណ្ដាលអំណាចទេបច្ចុប្បន្ននេះគឺនៅក្នុងអន្ទាក់ហ្នឹងតែម្ដងទោះបីជាយើងនៅស្ងៀមមិនធ្វើអីសោះហ្នឹងក៏នៅជាប់អន្ទាក់ដែរក៏នៅក្នុងអន្ទាក់ហ្នឹងដែរបើសិនជាយើងរត់ចោលស្រុកដើម្បីរក្សាជីវិតដើម្បីតស៊ូបន្តហ្នឹងក៏នៅក្នុងកំពុងតែនៅក្នុងអន្ទាក់ហ្នឹងដែរហើយទោះបីជាចូលរួមបោះឆ្នោតហ្នឹងក៏នៅក្នុងអន្ទាក់ហ្នឹងដែរហើយទោះបីជាមិនចូលរួមក៏នៅក្នុងអន្ទាក់ហ្នឹងដែរអញ្ចឹងមានន័យថាអ្នកប្រជាធិបតេយ្យបច្ចុប្បន្ននេះកំពុងតែរស់នៅក្នុងអន្ទាក់ក៏ប៉ុន្តែបញ្ហាមួយដែលយើងកំពុងតែឃើញដែរហ្នឹងគឺក្នុងស្ថានភាពដែលខ្លួនកំពុងតែរស់នៅក្នុងអន្ទាក់កំពុងតែជាប់អន្ទាក់ហ្នឹងហើយនោះបែរជាមិនសាមគ្គីគ្នាទេបែរជាព្យាយាមបែកគ្នាព្យាយាមបញ្ចេញកម្លាំងនយោបាយរៀងៗខ្លួនជះទឹកដាក់គ្នាទៅវិញទៅមកហើយជាពិសេសហ្នឹងគឺបើខ្ញុំមើលពីមុំមួយគេហៅថាមុំនៅក្នុងភាពជាអ្នកដឹកនាំហ្នឹងគឺអ្នកដែលត្រូវទទួលខុសត្រូវខ្ពស់ជាងគេនៅក្នុងការបែកបាក់អ្នកប្រជាធិបតេយ្យចុងក្រោយនេះគឺលោកកឹមសុខាផ្ទាល់តែម្ដងដោយសារទី1លោកនៅក្នុងតួនាទីជាប្រធានគណៈបក្សសង្គ្រោះជាតិទី2បញ្ហាដែលជាប់ឡើងតឡាការចិត្ត50 60ដងនេះក៏វាពាក់ព័ន្ធនឹងគណៈបក្សសង្គ្រោះជាតិដែរអញ្ចឹងនៅក្នុងនាមជាប្រធានបកយើងត្រូវតែទទួលខុសត្រូវខ្ពស់ជាងគេជាងណាទាំងអស់ត្រូវទទួលខុសត្រូវទៅលើការបែកបាក់សាមគ្គីភាពនៅក្នុងបកហ្នឹងក៏យើងត្រូវទទួលខុសត្រូវដែរការធ្វើឲ្យមានការរំលាយគណៈបកហ្នឹងក៏យើងត្រូវតែទទួលខុសត្រូវដែរយើងចេញមកទទួលខុសត្រូវទោះបីអាហ្នឹងមិនមែនជាកំហុសយើងក៏ដោយប៉ុន្តែក្នុងនាមជាមេដឹកនាំកំពូលរបស់គណៈបកត្រូវតែមានការទទួលខុសត្រូវខ្ពស់ជាងគេអញ្ចឹងត្រូវតែទទួលខុសត្រូវបែបណាលោកបណ្ឌិតបើគាត់កំពុងតែនៅក្នុងអន្ទាក់ហាមាត់អត់រួចផងហ្នឹងមិនមែនត្រូវតែជាប់អន្ទាក់ទេត្រូវគេដេមាត់ទៀតនោះនៅក្នុងករណីបែបនេះវាអត់ខុសគ្នាទេទោះបីជាបើសិនជាក្នុងករណីគាត់មិនអាចនិយាយអីបានប៉ុន្តែមករយៈចុងក្រោយនេះមិនមែនគាត់មិនអាចនិយាយអីមិនបានទេគាត់និយាយក៏ប៉ុន្តែនិយាយធ្វើឲ្យមានបញ្ហានិយាយដើម្បីដោះបន្ទុកព្រោះមកឲ្យរួចខ្លួនឯងហើយទុកឲ្យអ្នកចលនាតស៊ូនៅក្នុងបកហ្នឹងមានការបែកបាក់ប
យមករយៈចុងក្រោយយើងឃើញថាលោកកឹមសុខាបានព្យាយាមផាត់លោកសំរងស៊ីចេញថាមិនពាក់ព័ន្ធជាមួយនឹងការធ្វើនយោបាយជាមួយគ្នាទេអ្វីដែលលោកសំរងស៊ីកំពុងតែធ្វើនឹងមិនពាក់ព័ន្ធនឹងគាត់ទេអានឹងក្នុងនាមយើងជាមេដឹកនាំកំពូលនៃគណៈបកនឹងយើងត្រូវបង្ហាញចំហថាយើងនៅទទួលខុសត្រូវខ្ពស់នៅក្នុងដំណើរការនៃចលនាហ្នឹងហើយព្យាយាមតស៊ូនៅក្នុងមជ្ឈបាយដែលកំពុងធ្វើហ្នឹងខ្ញុំគោរពលើវីរភាពរបស់លោកកឹមសុខាដែលបន្តនឹងតស៊ូដើម្បីរកយុត្តិធម៌ខ្លួនឯងហើយក៏ព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យខ្លួនហ្នឹងអាចដោះបន្ទុកចេញពីបន្ទាក់ហ្នឹងដែរក៏ប៉ុន្តែអ្វីដែលលោកកឹមសុខាឆោលវែងមិនព្យាយាមបង្ហាញឆន្ទៈនៅក្នុងការធ្វើម៉េចឲ្យគណៈបកនឹងវារួមរួមគ្នាបន្តដំណើរទៅទៀតអានេះវាជាផ្នែកមួយដែលយើងគួរតែពិនិត្យពិចារណាដែរសម្រាប់ខ្ញុំមើលឃើញតាមរបៀបសុភាសិតខ្មែរយេទេនៅពេលដែលយើងចាញ់បោកគេម្ដងយើងចាត់ទុកថាអ្នកដែលបោកយើងហ្នឹងជាមនុស្សខិលខូចក៏ប៉ុន្តែបើសិនជាយើងចាញ់បោកលើកទី2មានន័យថាយើងនឹងអាចជាមនុស្សល្ងង់ឬក៏មិនអញ្ចឹងទេយើងប្រើពាក្យបច្ចេកទេសតិចថាយើងគួរតែពិចារណាទៅលើខ្លួនឯងតែទៅធ្វើវាការវាតម្លៃស្វ័យវាតម្លៃទៅលើខ្លួនឯងហើយខ្ញុំចង់រំលឹកឲ្យឃើញដែរថាតាមមកដល់ពេលនេះអ្នកតស៊ូនៅក្នុងចលនាប្រជាធិបតេយ្យជាពិសេសនៅក្នុងគណៈបកប្រឆាំងហ្នឹងដែរធ្វើការវាតម្លៃខ្លួនឯងទេហើយយើងមានមើលថាតើដំណើរនៃការតស៊ូនយោបាយរបស់ខ្លួននឹងមានផែនការយុទ្ធសាស្ត្រច្បាស់លាស់ទេមានការអនុវត្តត្រឹមត្រូវទេមានការតាមដាននិងវាតម្លៃបានត្រឹមត្រូវដែរឬទេហ្នឹងយើងអាហ្នឹងមួយទី2យើងមើលពីមុំវិន័យថាតើអ្នកតស៊ូនៅក្នុងចលនារបស់ខ្លួននឹងមានវិន័យទេហើយមានបានបង្កើតពួកនៅក្នុងបកហ្នឹងអីខ្លះទេមានដំណើរការជំងឺតួឯងនិយមខ្លះហើយមានអ្នកណាជាជនឱកាសនិយមមានអ្នកណាជាជនបង្កប់ហើយមានអ្នកណាជាអ្នកដែលព្យាយាមកេងចំណេញដល់ខ្លួនឯងមានដើមទុនតិចហ្នឹងចង់បានចំណេញស្មើជាមួយនឹងអ្នកដើមទុនច្រើនទេអាអស់ហ្នឹងហើយដែលយើងត្រូវតែយកមកធ្វើការវាតម្លៃយើងអត់អាចសម្រាប់ខ្ញុំថានៅពេលដែលកលោនយោបាយនៃចលនាប្រជាធិបតេយ្យនៅមានកម្រិតបែបនេះមានន័យថាបច្ចុប្បន្ននេះគណៈបកប្រឆាំងជាពិសេសគណៈបកសង្គ្រោះជាតិហ្នឹងតែជាកលោមួយដែលឡើងសេវៀនដើម្បីវាយយកខ្សែក្រវ៉ាត់ដូច្នេះចង់មិនចង់យើងត្រូវតែមានកម្លាំងខ្លាំងជាងបើមិនទៅយើងមើលក្នុងកីឡាប្រដាល់ហ្នឹងយើងត្រូវតែវាយដៃគូហ្នឹងឲ្យសន្លប់ប៉ុន្តែមកដល់ពេលនេះយើងអត់ទាន់ឃើញមានស្ថានភាពបែបហ្នឹងកើតឡើងទេក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងយើងឃើញថាចលនាប្រជាធិបតេយ្យហ្នឹងក៏កាន់តែចុះខ្សោយជាពិសេសហ្នឹងការបែកបាក់គ្នាម្ដងហើយម្ដងទៀតបើយើងក៏លេចមើលប្រវត្តិសាស្ត្រថ្មីៗនេះចាប់ពីក្រោយការបោះឆ្នោតរៀបចំដោយ UN តមកក៏អ្នកប្រជាធិបតេយ្យបែបប្រជាធិបតេយ្យនិយមក្តីអ្នកប្រជាធិបតេយ្យបែបសេរីក្តីហ្នឹងតែងតែមានការបែកបាក់ពេលខ្លះយើងថាអូប្រហែលជាយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចនឹងព្យាយាមបំបែកជាយុទ្ធសាស្ត្រ defeat ព្យាយាមកំទេចបំបែកឬក៏ទិញឬក៏ចរចាអញ្ចឹងទៅក៏ប៉ុន្តែមានមុំមួយទៀតដែលយើងតែងតែមិនសូវនាំគ្នានិយាយហ្នឹងគឺតាក់ទងទៅនឹងរឿងផ្ទៃក្នុងរបស់ខ្លួនឯងនឹងថាតើយើងគួរទៅពិនិត្យយ៉ាងម៉េចទៀតអំឡុងពេលដែលយើងដឹងថាយើងកំពុងតែរស់នៅក្នុងតាក់នេះហើយបាទអរគុណលោកបណ្ឌិតសូរណារោមានអីបន្ថែមបន្ថយមានអីតបតទេបាទបាទអរគុណណាស់ចំពោះការវិភាគក៏មិនតែយើងឃើញថាក្នុងបញ្ហាវិភាគត្រូវកំណត់ឲ្យបានច្បាស់អង្គហេតុនិងអង្គច្បាប់អង្គហេតុរឿងណាកើតមុនរឿងណាកើតក្រោយបាទរឿងណាលើផ្លូវនយោបាយដែលលោកកឹមសុខាកំពុងជាប់ឃុំនេះគឺសឹងតែធ្វើអីមិនបានទេក៏មិនតែបុគ្គលដែលមានលទ្ធភាពធ្វើបានច្រើនបំផុតហើយតាំងខ្លួនជាប្រធានស្ដីទីទៀតប្រធានស្ដីទីមានន័យថាប្រធាននឹងរាល់ថ្ងៃនេះគឺធម្មតាគឺពេលណាប្រធានអវត្តមានទាំងស្រុងហើយបានមានប្រធានស្ដីទីអញ្ចឹងគាត់ជាប្រធានគាត់ទទួលខុសត្រូវគាត់មានសេរីភាពគាត់ដឹកនាំចលនានៃការតស៊ូគឺបានជាគាត់ជាអ្នកបើមិនជាគាត់តាំងជាប្រធានស្ដីទីអាហ្នឹងលោកបណ្ឌិតសេងសេរីនិយាយហ្នឹងអត់ខុសទេ
ក៏ប៉ុន្តែនៅពេលដែលគាត់តាំងហើយគាត់ធ្វើហើយគាត់មានរៀបចំឯណានៅអាត្លង់តាទៀតនៅធ្វើសកម្មភាពហ្នឹងគឺការទទួលត្រូវធំធ្ងន់ហើយទៅលើយុទ្ធសាស្ត្រទាំងប្រមាណគឺលោកសំឡេងស៊ីគឺជាអ្នកទទួលខុសត្រូវហើយហើយជាមិនគាត់ទេមហាជនណាគេមើលក៏គេឃើញអញ្ចឹងដែរគឺគេឃើញថាវាមិនដែរគឺទៅតម្លាក់ទុះអាអ្នកកំពុងតែដេកគុកហើយនៅកញ្ញាសេងសេរីហ្អេសេងធីរីហ្អងឯងមានធ្វើអីកើតហើយកញ្ញាសេងធីរីក្រន់តែពីដើមគឺសេងធីរីគឺមនុស្សចំណិតលោកសំរងស៊ីដែលគេស្រឡាញ់រាប់អានពួកអ្នកសំរងស៊ីនិយមស្រឡាញ់ណាគាត់តែគាត់មានគំនិតខុសអារឿងចូលរួមបោះឆ្នោតគាត់តែគំនិតខុសអារឿងបង្កើតបាក់ភ្លើងទៀននេះទៅបោះឆ្នោតកម្ដរហ៊ុនសែននេះនាំគ្នាជួយប្រមាថធូកថាបើថាមនុស្សអាក្រក់ចោះមនុស្សខ្លាអាក្រក់ចោះបើសេងធីរីអាក្រក់ទៀតវាមិនដឹងនិយាយថាម៉េចគេគាត់ជាច្បាប់រៀនបញ្ញវន្តមានចំណេះដឹងខ្ពង់ខ្ពស់អីក៏បែបយ៉ាងអញ្ចឹងនៃចលនានៃការធ្វើនយោបាយតាមរបៀបហៅថាដណ្ដើមកម្លាំងគិតតែពីខ្លួនឯងអត់គិតបើពីប្រយោជន៍ខ្លួនជាតិឱកាសដែលលោកកឹមសុខាកំពុងតែជាប់ឃុំគឺក្បាលម៉ាស៊ីនខាងកឹមសុខាហ្នឹងសឹងតាំងវិញវាន់ហើយអញ្ចឹងក្បាលម៉ាស៊ីនខាងនេះមានសេរីភាពគ្រប់យ៉ាងធ្វើសកម្មភាពបែរជាមិនធ្វើក្នុងផលប្រយោជន៍រួមបែរជាតែងតែទាញយកប្រយោជន៍ជាក្រុមបកពួកទៅបំបែកគ្រប់កន្លែងទាំងអស់ឲ្យតែកន្លែងណាមានកម្លាំងគ្រប់គ្រងកឹមសុខាគឺគេបំបែកឲ្យអ្នកណាប្រឆាំងជាការបំបែកហ្នឹងលៀបពួរគេចោតគេជាហ៊ុនម៉ាណែតជាហ៊ុនសែនជាអីថាវាអាក្រក់អាក្រែងណាស់អញ្ចឹងហើយបណ្ឌិតថាលោកបណ្ឌិតសេងសេរីមានការឆ្លើយតបបែបណាដែរនៅពេលដែលលោកថានេះគឺជាបន្ទុករបស់លោកកឹមសុខាក៏ប៉ុន្តែលោកបណ្ឌិតសូណារ៉ូលោកជ្រាបហើយថាលោកសំរងស៊ីតើដែលជាប្រធានស្ដីទីហើយមានសេរីភាពទៀងទៀតយើងឃើញព្រឹត្តិការនយោបាយទាំងអស់គ្នាហើយយើងក៏កំពុងតែរស់នៅក្នុងព្រឹត្តិការនយោបាយទាំងអស់គ្នាយ៉ាងយើងពិបាកណាស់នៅក្នុងការកុហកគ្នាហើយយើងឃើញហើយថាពេលខ្លះនៅពេលដែលខ្ញុំនិយាយទៅគេថាខ្ញុំនឹងអ្នកសំរងស៊ីនិយមគាត់កាន់ជើងសំរងស៊ីក៏ប៉ុន្តែយើងឃើញចំណុចខ្លះឧទាហរណ៍ថាលោកសំរងស៊ីសុខចិត្តលាឈប់ពីប្រធានគណៈបកដើម្បីបរុះព្រោះបើសិនជាលោកសំរងស៊ីនៅជាប្រធានគណៈបកគណៈបក្សសង្គ្រោះជាតិពេលនោះនឹងរំលាយមុនឆ្នាំ2018ទៀតអាចនឹងរំលាយមុនការបោះឆ្នោតឃុំសង្កាត់ទៀតព្រោះពេលនោះនៅពេលដែលអង្គការស្ថាប័នឯករាជ្យមួយចំនួនស្ថាប័នស្រាវជ្រាវរកឃើញថាគណៈបក្សប្រជាជនកម្ពុជាកំពុងតែបាត់បង់ប្រជាប្រិយភាពខ្លាំងគណៈបក្សប្រជាជនបានរៀបយុទ្ធសាស្ត្ររួចហើយថាមានអ្នកមជ្ឈបាយមួយគត់គឺរំលាយគណៈបក្សសង្គ្រោះជាតិចោលក៏ប៉ុន្តែលោកសំរងស៊ីដឹងមុនដឹងសញ្ញាលោកសំរងស៊ីសុកចិត្តលាឈប់ពីប្រធានគណៈបកដើម្បីបរុះក៏ប៉ុន្តែនៅពេលដែលលោកកឹមសុខាទទួលបានជាប្រធានគណៈបកហើយហើយគណៈបកប្រជាជននៅតែបន្តឬក៏រកឃើញពីកំហុសលោកកឹមសុខាតាក់ទងទៅនឹងរឿងផែនការវីដេអូនិយាយនៅប្រទេសអូស្ត្រាលីឯនោះពេលនោះគួរលោកកឹមសុខាគួរតែលាពីប្រធានគណៈបកដើម្បីឲ្យបរុះប៉ុន្តែលោកកឹមសុខាស្ពាយតំណែងបកស្ពាយតំណែងប្រធានគណៈបកជួបគុកមកដល់ពេលនេះក៏នៅតែខ្លួនឯងជាវានៅជាប់គ្នាជាមួយគណៈបកគ្រូជាតិជាមួយលោកកឹមសុខាហ្នឹងនៅជាប់គ្នាអញ្ចឹងខ្ញុំជឿថាតឡាការទៅបាក់ធ្វើការនៅក្នុងរឿងហ្នឹងដែរដូច្នេះយើងមើលពីវីរភាពរបស់បុគ្គលទាំងពីរនេះខ្ញុំនៅមើលឃើញថាលោកកឹមសុខាហាក់ដូចជាអ្នកនយោបាយបែបអាត្មានិយមបន្តិចជាពិសេសសុកចិត្តឲ្យបរលាយក៏ប៉ុន្តែមិនឲ្យបាត់បង់តួនាទីខ្លួនឯងនៅក្នុងនាមជាប្រធានបកទេហើយអ្វីដែលសំខាន់ហ្នឹងបើយើងមើលមន្ត្រីជាន់ខ្ពស់ដែលមាននិន្នាការគ្រប់គ្រងលោកកឹមសុខាក្រោយពីរំលាយឆ្នាំ2018ឲ្យបាត់អស់បាត់ហ្មងមានភាកច្រើនចូលទៅក្នុងរួមជីវភាពជាមួយគណៈបកកណ្ដាលអំណាចមួយចំនួននៅតស៊ូប៉ុន្តែនៅតិចតួចមែនទេក៏ប៉ុន្តែចលនារបស់លោកសំរាស៊ីនៅទូបីជារត់ចោលស្រុកក៏ប៉ុន្តែកម្លាំងនៅតែធ្វើការរួមគ្នាហើយក៏នៅតែព្យាយាមបោះដៃហើយបើតាមព័ត៌មានដែលខ្ញុំដឹងហ្នឹងគឺខាងលោកសំរាស៊ីហ្នឹងព្យាយាមទំនាក់ទំនងលោកកឹមសុខាច្រើនដងណាស់តាំងពីក្រោយរំលាយសង្គ្រោះជាតិមកក៏ប៉ុន្តែមានហេតុផលច្រើនណាស់ដែលលោកកឹមសុខាមិនព្រមនិយាយជាមួយគណៈបកជាមួយនឹងភាគីលោកសំរាស៊ីដូច្នេះហើយតើតើមានចេតនាអីពិតប្រាកដនៅក្នុងការមិនបើកច្រកនៅក្នុងការទៅចែកគ្នាអូខេយើងទទួលស្គាល់ថាប្រហែលជាអាច
ពេលនោះវាក្នុងស្ថានភាពគ្រោះថ្នាក់នៅពេលដែលអ្នកវិជាបតៃក្រៅស្រុកព្យាយាមតាក់ទងមកឬក៏អាយគណៈបកកណ្ដាលអំណាចចាប់បានប្រព័ន្ធសិទ្ធិសន្តានាហ្នឹងអាចមានបន្ទុកថែមអាហ្នឹងយើងទទួលស្គាល់តែនៅពេលដែលមានតែនៅពេលដែលមានឱកាសចេញដើរទៅជួបពលរដ្ឋធ្វើកឋិនជួបជាមួយនឹងសកម្មជនរហូតដល់តឡាការនឹងគម្រាមចង់ចាប់ខ្លួនម្ដងទៀតខ្ញុំគិតថាឱកាសខ្លះហ្នឹងក៏នៅតែអាចនិយាយគ្នាបានដែរក៏ប៉ុន្តែហេតុអីមិនព្រមនិយាយគ្នាអាហ្នឹងយើងមានចេតនាអីពិតប្រាកដឬក៏ចង់ប្រមូលទ្រព្យនឹងតឯងដើម្បីយកទៅគ្រប់គ្រងដូច្នេះហើយខ្ញុំគិតថាជំរឿនដែលលោកសំរងស៊ីសុខចិត្តតែងតាំងខ្លួនឯងនៅអាតឡង់តាដើម្បីរៀបចំខ្លួនឯងឲ្យធ្វើជាប្រធានស្ដីទីនេះគឺជាការត្រៀមដើម្បីទុកកុំឲ្យវារំលាយមិនមែនតែរលាយគណៈបកនេះវាឲ្យទៅរលាយអរចនាសម្ព័ន្ធចលនាតស៊ូបែបប្រជាធិបតេយ្យទៅទៀតអានឹងគ្រោះថ្នាក់ជារលាយបកគ្រោះថ្នាក់ជារលាយបកទៀតដូច្នេះការសម្រេចចិត្តរបស់លោកសំរងស៊ីពេលនោះគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវមួយព្រោះលោកកឹមសុខាស្ពាយទូរទីប្រធានបកនឹងចូលគុកហើយអញ្ចឹងអត់មានអ្នកគ្រប់គ្រងទេដូច្នេះលោកសំរងស៊ីត្រូវតែចេញមុខម្សាទៀតបាទដូច្នេះសំណួរជាបន្ទាប់នឹងនៅពេលដែលគ្រប់គ្រងហើយតដើមគណៈបកនឹងវិញហើយដើម្បីរក្សារចនាសម្ព័ន្ធហើយដូច្នេះគាត់ត្រូវមានការទទួលខុសត្រូវក្នុងការដែលទុកឲ្យរចនាសម្ព័ន្ធនេះនៅរឹងមាំជៀសវាងកុំឲ្យបែកបាក់នេះហើយគឺជាការដែលបន្ទោសទៅលោកសំរងស៊ីវិញដោយដែលលោកបណ្ឌិតសុនារោបានលើកឡើងអញ្ចឹងជាប្រធានស្ដីទីហើយមានសេរីភាពនៅក្រៅហើយហេតុអីក៏ទៅបន្ទោសលោកកឹមសុខាដែលនៅក្នុងគុកឯនោះវិញនៅក្នុងការគៀបគៀបសង្កត់ផ្លូវតឡាការអីជាដើមនោះបាទមកដល់ពេលនេះថាតើយើងសួរថាតើលោកសំរងស៊ីដែលបង្ហាញថាខ្លួនបានបែកបាក់ពីកឹមលោកកឹមសុខាហើយនៅអានេះជាសំណួរមួយដែលយើងត្រូវមើលទាំងអស់គ្នាថាមកដល់ពេលនេះលោកសំរងស៊ីបានប្រកាសបែកបាក់ពីលោកកឹមសុខាហើយនៅមានសម្ដីណាមួយឬក៏មានកិច្ចសន្ទនាណាមួយដែលលោកសំរងស៊ីថាសំរងស៊ីលែងជាដៃគូរបស់លោកកឹមសុខាហើយសំរងស៊ីលែងជាមនុស្សតែមួយជាមួយលោកកឹមសុខាហើយសម្ដីដែលជាសម្ដីសំរងស៊ីនិងកឹមសុខាមិនមែនជាមនុស្សតែមួយគឺជាសម្ដីរបស់លោកកឹមសុខាតើតើយើងសំណួរសួរថាតើអ្នកណាជាអ្នកព្យាយាមរក្សាកម្លាំងសាមគ្គីភាពហ្នឹងអានេះបើយើងអត់និយាយអំពីឃោសនិកនយោបាយថ្នាក់ក្រោមខ្លះមានវិន័យខ្លះមិនមានវិន័យអាហ្នឹងយើងអត់និយាយព្រោះវាមិនមែនជាការសម្រេចចិត្តរបស់មេដឹកនាំនយោបាយទេប៉ុន្តែសម្ដីមេដឹកនាំនយោបាយគឺជារឿងសំខាន់ដែរប៉ុន្តែមកដល់ពេលនេះខ្ញុំអត់ទាន់ឃើញលោកសំរងស៊ីនិយាយថាសំរងស៊ីនិងកឹមសុខាជាមនុស្សពីរផ្សេងគ្នានៅឡើយទេខ្ញុំលឺតែពីខាងលោកកឹមសុខាហើយជាសម្ដីរបស់លោកកឹមសុខាខ្ញុំសូមកាត់ប្រសាសន៍លោកបណ្ឌិតសេងសេរីបន្តិចនៅពេលដែលលោកបណ្ឌិតសេងសេរីលើកឡើងអំពីថាលោកសំរងស៊ីនៅតែប្រកាសថាមិនដាល់បែកពីលោកកឹមសុខានឹងលោកបណ្ឌិតសុនារោនឹងផ្ទុះសំណើចមិនដឹងជាសំណើចដោយហួសចិត្តឬសំណើចដោយគ្រប់គ្រងបែបណាខ្ញុំចង់ឲ្យលោកបណ្ឌិតសុនារោលើកឡើងបន្តិចពីសំណើចរបស់លោកនឹងបាទបាទសំណើចនៅត្រង់ថាយើងតែជឿតាមសម្ដីមនុស្សអាចបោកប្រាស់បែរទង្វើអត់បោកប្រាស់ទេទង្វើគឺពីរអ្នកប្តីប្រពន្ធនឹងរៀបការបែរប្តីនាំគ្នាទៅបែកទៅផ្លាក់ភ្លើងទៀនហើយនាំមនុស្សរាប់លានអ្នកទៅជាមួយទៀតមិនមែននាំលេងលេងទេអញ្ចឹងប្តីនឹងដើរចោលផ្ទះហើយប្តីនឹងទៅបំផើមមានកូនរាប់លានហើយគ្រាន់តែប្រពន្ធឈឺចាប់ប្រពន្ធប្រកាសប្រាប់មួយសាធារណជនថាប្តីខ្ញុំបែកបាក់អើប្តីខ្ញុំលេងនេះហើយខ្ញុំត្រូវតែលេងលះមួយប្តីខ្ញុំហើយអញ្ចឹងទម្លាក់កំហុសទៅលើប្រពន្ធនឹងថាប្រពន្ធនឹងគឺជាអ្នកធ្វើឲ្យបែកបាក់ឬយ៉ាងម៉េចអញ្ចឹងខ្ញុំកុំជឿសម្ដីជឿមើលនៅទង្វើជាក់ស្ដែងអ្នកណាមកពិភពលោកនេះគេមើលឃើញគឺបាក់នឹងបែកជាពីរយ៉ាងធំធេងណាស់ដែលមិនរាប់លានអ្នកអរគុណលោកបណ្ឌិតសុនារោប៉ុណ្ណឹងសិនចុះខ្ញុំចង់បានពីលោកបណ្ឌិតបាទអញ្ជើញចាស់ខ្ញុំសូមបានបន្តិចទៀតចំណុចដែលលោកគាត់និយាយអំពីការលោកប្រធានកឹមសំរងស៊ីលៀនឈប់ពីគណៈបកសង្គមជាតិគឺចូលតែខ្លួនសិនចំតួតែម្ដងពួកយើងខំយ៉ាងខ្លាំងណាស់គឺលោកសំរងស៊ីអត់មានរឿងអីត្រូវទៅលេងអានេះគ្រាន់តែជាការដោះសារហើយខ្ញុំមកជាអ្នកនិយាយមុនគេខ្ញុំនិយាយនេះដើម្បីលើកទឹកចិត្តមហាជនទេថាលោកសំរងស៊ីមានវីរភាពលះបង់ដើម្បីការពារបកអានឹងគ្រាន់តែនិយាយនៅពេលក្រោយព្រឹត្តិការណ៍ប៉ុន្តែព្រឹត្តិការណ៍ពិតប្រាកដណាលោកសំរងស៊ីជាអ្នកហ៊ានស៊ីហ៊ានសងជាអ្នកទទួលខុសត្រូវនឹងគណៈបកណាគ្រាន់តែរឿងគេប្តឹងតុលាការហ្នឹងមិនទាន់ជារឿងព្រមមិនទាន់ហ្មងរឿងតូតតាជារឿងបរិហាគេអីទេ
គាត់ទៅលេងលេងចឹងមកធ្វើឲ្យបាក់បាក់ស្មារតីរបស់គណៈបកហ្មងហើយគណៈបកនេះដំបងគឺរំពឹងធំជាងគេទៅលើលោកសំណាក់ស៊ីអញ្ចឹងរឿងនេះសំខាន់ណាស់លោកសំណាក់ស៊ីហើយហ៊ុនសែនដឹងច្បាស់ណាស់ហ៊ុនសែនដឹងមហាច្បាស់ដំបងយុទ្ធនាការគាត់គឺបំបាក់សំណាក់ស៊ីសិនអញ្ចឹងគាត់យកផ្លូវច្បាប់មកដើម្បីដាក់អន្ទាក់សំណាក់ស៊ីឃើញលាឈប់លាឈប់ឲ្យហ៊ុនសែនធ្វើបំភ័យសំណាក់ស៊ីគាត់ដឹងច្បាស់ណាស់តែបំភ័យហ៊ុនសំណាក់ស៊ីរត់ចេញក្រៅហើយគាត់អត់ដែលមានចិត្តក្នុងការចាប់សំរងស៊ីព្រោះគាត់ដឹងចាប់សំរងស៊ីឈឺក្បាលណាអញ្ចឹងរុញឲ្យសំរងស៊ីចេញក្រៅពេលរុញចេញគណៈបកនេះទៅជាគណៈបកឈ្លោះគ្នាហើយហើយចាប់ផ្ដើមចលនានៃការបោះឆ្នោតឲ្យលោកកឹមសុខាហើយយើងកុំភ្លេចអីសោះលោកកឹមសុខាឡើងមិនមែនដោយផ្លន់អំណាចទេគាត់ឡើងដោយបាបោះឆ្នោតដោយឯកច្ឆ័ន្ទដោយ 100% បោះសម្លេងឲ្យគាត់ជាប្រធានបកតែម្ដងក៏ប៉ុន្តែយើងមើលទង្វើមួយទៀតពេលគេចាប់លោកកឹមសុខាជនដែលក្បត់គឺអ្នកណាគេគឺមកក្រុមទៀតនាំគ្នាប្រកាសបញ្ចេញបញ្ជាតែម្ដងគឺរត់ចេញក្រុមទៅក្រៅទាំងអស់មេតបធំធំចេញទៅក្រៅយ៉ាងហោចណាស់ក៏ចេញទៅថៃដែរបើអត់ទេទៅដល់កាណាដាទៅដល់អាមេរិកអីអស់ជាងទង្វើក្បត់នេះដែលធ្វើឲ្យលោកកឹមសុខាឈឺចាប់នឹងទី1រត់ចោលគាត់នៅពេលដែលគាត់រងគ្រោះនៅចាប់គុកទី2ទៀតនៅពេលគណៈបកសង្គមជាតិត្រូវគេរំលាយអត់នាំគ្នាយកទៅតស៊ូទេបែជានាំគ្នានៅស្ងៀមនៅក្រៅសេតលូឡាយើងកុំភ្លេចកសោះកម្លាំងនៃការតស៊ូធំជាងគេគឺកម្លាំងតស៊ូនៅទីក្នុងប្រទេសរួចហើយទៅដល់ការបោះឆ្នោត2018អត់នាំគ្នាមកដើម្បីធ្វើការទៀមទាឲ្យសង្គមជាតិចូលរួមបោះឆ្នោត2018ឯងនាំគ្នាដាក់យុទ្ធសាស្ត្រដេកផ្ទះឈ្នះស្អែកអានេះគឺយុទ្ធសាស្ត្រខុសឆ្គងធ្ងន់នៅពេលប្រជាពលរដ្ឋកំពុងមានកំហឹងយ៉ាងខ្លាំងអារឿងរំលាយសង្គមជាតិបើយើងបំផុសបំផុលដិតដល់ប្រជាពលរដ្ឋងើបឡើងក្នុងការតវ៉ាខ្លាំងណាស់ទាមទារខ្លាំងណាស់អញ្ចឹងយុទ្ធសាស្ត្រខុសមួយហើយលោកបណ្ឌិតឥឡូវខ្ញុំចង់ងាកទៅឲ្យលោកបណ្ឌិតសេងសេរីឆ្លើយតបបន្តិចវិញចំពោះការប្រៀបធៀបអំពីអាពីពិពានេះបងនៅស្រឡាញ់អូនតដាលទេយើងអត់បែកបាក់គ្នាទេក៏ប៉ុន្តែទៅមានក្រៅបកកើតកូនកើតចៅរាប់លានអ្នកជាដើមតាមនេះលោកបណ្ឌិតសូដារ៉ូមានប្រសាសន៍នឹងលោកបណ្ឌិតគិតយ៉ាងម៉េចដែរចំណុចនឹងឆ្លើយតបបែបណាដែរបើយើងប្រៀបធៀបបែបសាមញ្ញបែបនេះហើយខ្ញុំគិតថាកើតកូនកើតចៅនៅខាងក្រៅប្រទេសហ្នឹងកូនណាមិនកូនអ្នកប្រជាធិបតេយ្យដែរទេហើយបើសិនជាយើងមានភាពអត់ធ្មត់បន្តិចទៅថាប្តីហ្នឹងធ្វើម៉េចប្តីហ្នឹងវារត់ទៅក្រៅទៅហើយដោយសារតែវាខ្លាចជាប់គុកជាប់ច្បាប់អីចឹងឬក៏អាចខ្លាចបាត់បង់ជីវិតអីចឹងប៉ុន្តែបើជ្រុលតែបើសិនជាប្រពន្ធនឹងស្មោះត្រង់ហើយគួរតែមានភាពអត់ធ្មត់រងចាំឱកាសណាដែលបើអាចត្រឡប់ប្តីត្រឡប់មកវិញណាក៏តែម្លងពេលដែលលោកសំរងស៊ីប្រកាសធ្វើម៉េចឲ្យលោកកឹមសុខាមានការតស៊ូសំរងស៊ីនិងកឹមសុខានៅតែជាមនុស្សតែមួយអានឹងជាឃ្លាមួយដែលបង្ហាញពីឆន្ទៈច្បាស់ណាហើយដោយលោកមនុស្សសូររ៉ូថាវាជាសម្ដីយើងមិនអាចយកមកវាស់វែងបានខ្ញុំទទួលស្គាល់ក៏ប៉ុន្តែបើយើងវាស់នៅក្នុងមុំអវិជ្ជមានវាចេញអវិជ្ជមានហើយតែសម្រាប់ខ្ញុំមើលឃើញថាអ្វីដែលលោកសំរងស៊ីព្យាយាមធ្វើហ្នឹងគឺសំខាន់បំផុតគឺរក្សាកម្លាំងសាមគ្គីហ្នឹងព្រោះយើងទាំងអស់គ្នាយើងទទួលស្គាល់ហើយថាមានតែការសាមគ្គីគ្នាទេក៏ប៉ុន្តែកន្លងមកនេះសូម្បីតែខ្ញុំតែជាអ្នកសិក្សាតាមដានសកម្មភាពនយោបាយសង្គមហ្នឹងហើយខ្ញុំនៅតែព្យាយាមជាជួរមួយដើម្បីឲ្យអ្នកប្រជាធិបតេយ្យរួមគ្នាកន្លងមកហ្នឹងក៏មានការជេរប្រមាថខ្ញុំដែរក៏មានការជេរប្រមាថដែរហើយអ្នកដែលជេរប្រមាថភាគច្រើនហ្នឹងគឺពីគីលោកកឹមសុខាហ្នឹងប្រហែលជាមកគាត់មិនចូលចិត្តមុខខ្ញុំមិនដឹងទេបើគិតថាពីដើមឡើយខ្ញុំនៅតែគ្រប់គ្រងគំនិតសម្រាប់ស៊ីកឹមសុខាជាមនុស្សតែមួយខ្ញុំព្យាយាមឲ្យអ្នកតស៊ូនៅក្នុងវិជាតបតៃហ្នឹងតាមសម្លេងខ្ញុំហ្នឹងឲ្យមានភាពអត់ធ្មត់ឲ្យខ្ពស់ព្រោះការតស៊ូនៅក្នុងជាមួយនឹងអ្នកមានអំណាចណាយើងទៅមើលគណៈបកប្រជាជនសប្ដាហ៍ហ្នឹងអំណាចនយោបាយក៏មានអំណាចសេដ្ឋកិច្ចក៏មានកាន់កងទ័ពណាមានឥទ្ធិពលលើតុលាការខ្លះទៀតមានឥទ្ធិពលទៅលើនីតិបញ្ញត្តិទៅទៀតអញ្ចឹងដំណើរតស៊ូមួយនេះយើងដឹងហើយថាវាត្រូវការពេលវេលាហើយវាត្រូវការភាពអត់ធ្មត់ខ្ពស់ប៉ុន្តែមកដល់ពេលនេះអំឡុងពេលដែលខ្លួនកំពុងតែព្យាយាមតស៊ូដើម្បីរយុទ្ធធម៌ដល់ខ្លួនឯងក៏ងាកមកប្រកាសខ្ញុំគិតថាចេតនារបស់លោកកឹមសុខាបើសិនជាគាត់គ្រាន់តែប្រកាសបែកពីលោកសំរងស៊ីដើម្បីទទួលបានសិទ្ធិសេរីភាព
ផ្នែកសិទ្ធិសេរីភាពពេញលេងត្រឡប់មកវិញខ្ញុំអត់ថាអានឹងវាជាជំរើសហើយព្រោះនៅពេលដែលខ្លួនមានសិទ្ធិសេរីភាពគឺថាអញ្ចឹងដែរទេជាករណីអញ្ចឹងដែរទេគាត់ប្រកាសដើម្បីគ្រាន់តែបានឲ្យខ្លួនមានសេរីភាពទេឬមួយក៏ចេញពីចិត្តគាត់ស្មោះត្រង់ចិត្តគាត់ចង់បែកអញ្ចឹងមែនខ្ញុំថាវាអាចជាផ្នែកមួយប៉ុន្តែចុងក្រោយខ្ញុំមើលឃើញថាគាត់ហាក់ដូចជាអស់សង្ឃឹមនៅពេលដែលខ្លួនអស់សង្ឃឹមខ្លួនប្រកាសអញ្ចឹងទៅដើម្បីទីមួយបានសេរីភាពមកវិញហើយអ្វីដែលសំខាន់មួយទៀតគឺគាត់អោសើបើយើងភាសាសាមញ្ញស្រួលស្ដាប់អ្នកស្រុកស្រួលស្ដាប់គេថាអោសើនៅក្នុងសេវីភាសាខ្មែរអោសើនោះអាចជាភាសាបរទេសប៉ុន្តែអានឹងវាខ្មែរស្ដាប់បានទូទៅបាទស្រួលយល់ថាខ្លួនអោសើនៅក្នុងសេវីជ្រុលខកខ្លួននៅក្នុងសេវីនយោបាយមិនបានមានឱកាសចូលរួមនៅក្នុងការបោះឆ្នោតអញ្ចឹងហើយបានតែខ្ញុំជាទស្សន៍ទាយព្យាករណ៍លេងទេថានៅពេលឆ្នាំ2022ហ្នឹងក្រមលកឹមសុខាហ្នឹងគឺបដិសេធទាំងស្រុងហ្មងថាមិនឲ្យការចូលរួមការបោះឆ្នោតឆ្នាំ2022បោះឆ្នោតឃុំសង្កាត់ឆ្នាំ2022គឺជាការចូលលេងល្បែងនយោបាយរបស់ហ៊ុនសែនហើយចុះបើសិនជាក្នុងករណីនិយាយបែបនេះក៏ខ្លួនឯងបំរុងឈប់ចូលក្នុងសេវានយោបាយតែម្ដងឬក៏យ៉ាងម៉េចបើសិនជាក្នុងករណីឆ្នាំពីមុនឆ្នាំ2023លោកកឹមសុខាមានសេរីភាពឡើងវិញតើលោកកឹមសុខានឹងចូលសេវានយោបាយដែរឬទេអានេះយើងធ្វើនយោបាយឬក៏យើងអ្នកនយោបាយសំដីយើងចេញទៅប្រជាជនអ្នកស្ដាប់ប្រជាជនអ្នកចាំហើយអានោះប្រយ័ត្នពំតណោតហើយតែពំតណោតហើយវាបាត់តម្លៃឯងព្រោះអានោះស្មើនឹងកុហកបរដ្ឋហើយដូច្នេះហើយរាល់ការនិយាយចេញគួរតែមានការប្រុងប្រយ័ត្នហើយគួរតែពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយអានេះជាអ្វីដែលខ្ញុំព្យាយាមសង្កេតពីរបៀបធ្វើនយោបាយហើយខ្ញុំទទួលស្គាល់ថាលោកកឹមសុខាបច្ចុប្បន្ននេះគាត់អស់សង្ឃឹមគាត់អស់សង្ឃឹមទីមួយគាត់ខកខ្លួនមិនបានចូលរួមការបោះឆ្នោតឆ្នាំ2022ហើយទី2ហ្នឹងគឺគាត់ហ៊ុំព័ទ្ធទៅដោយមនុស្សដែលអសមត្ថភាពមនុស្សដែលមិនមានជំនាញនយោបាយហ្នឹងនៅជុំវិញគាត់ច្រើនពេកហើយពេលខ្លះហ្នឹងយើងមិនដឹងទេថាប្រហែលមិនដឹងថាមានអ្នកណាខ្លះឬក៏យ៉ាងម៉េចមានអ្នកផ្ដល់យោបល់អីយ៉ាងម៉េចបានជាគាត់អាចចេញចូលជាអញ្ចឹងហើយនេះជាការហុំព័ទ្ធជីវិតនយោបាយរបស់គាត់ក្រៅទៅពីរឿងអាស្រូវផ្សេងទៀតអានោះខ្ញុំមិនលើកទេអានោះរឿងដដែលក៏ប៉ុន្តែបើសិនអានេះជាការព្យាករណ៍បើសិនជាគាត់ប្រកាសជាធ្វើតាមសម្ដីរបស់គាត់គាត់លែងគិតថាកម្មសខានឹងសំរងស៊ីជាមនុស្សតែមួយអានឹងខ្ញុំគិតថាគាត់កំពុងតដើរទៅរកផ្លូវមរណៈនយោបាយរបស់គាត់ហើយបាទអរគុណលោកដេតសេងសេរីឥឡូវនេះខ្ញុំក្រុមការងាររបស់យើងភ្ជាប់អ្នកហៅចូលបានមកម្នាក់ហើយគឺលោកជាតិខេមរាលោកជាតិខេមរាសូមអញ្ជើញចូលរួមជាមួយយើងបាទថាសូមជម្រាបសួរលោកជនច័ន្ទបតនិងវាគ្មិនទាំងពីរលោកបណ្ឌិតសេងសេរីនិងលោកបណ្ឌិតស៊ូណារ៉ូបាទខ្ញុំបាទសូមខ្ញុំបាទមានសំណួរមួយសូមសួរទៅវាគ្មិនទាំងពីរសំណួរនេះមានវាអាចវែងប៉ុន្តែគ្រាន់តែថាសំណួរតែមួយទេបាទគឺថាចេះនៅក្នុងបរិបទអ្នកនយោបាយប្រឆាំងទាំងអាយដាមកឹមសុខានិងអាយដាមសំរងស៊ីដែលរួមរងគ្នាបង្កើតបានទៅជាពាក្យស្លោកមួយថាសំរងស៊ីនិងកឹមសុខាជាមនុស្សតែមួយបាទហើយរហូតធ្វើនយោបាយរហូតធ្វើឲ្យខាងគណៈបកជាជនដែលជាអ្នកកាន់អំណាចនៅក្នុងប្រជាជនជាកម្ពុជាធ្វើនយោបាយបំបែកដល់ទាំងពីរបំបែកបាក់រហូតដល់បច្ចុប្បន្នភាពសួរថាតើក្នុងបរិបទបែបនេះតើគណៈបកតើលោកកឹមសុខានិងក្រុមប្រឆាំងដែលត្រូវមានពិធីសាបែបណាឬក៏យុទ្ធសាស្ត្របែបណាដើម្បីរួមរងគ្នាឡើងវិញហើយមួយទៀតគួរមានការរៀបចំយ៉ាងណាដើម្បីឲ្យគណៈបក
ឲ្យក្រុមអ្នកប្រជាធិបតេយ្យហ្នឹងរួមរុំគ្នាឡើងវិញយើងកុំគិតអំពីបរិបទថាខាងណាក៏ខ្លាំងខាងណាក៏ខ្លាំងឬមួយក៏ខាងណាក៏ប្រកែខាងណាក៏ប្រកែហើយអាហ្នឹងរឿងមួយអាហ្នឹងសំណួររបស់ខ្ញុំលោកជនជំនិតបាទប៉ុន្តែខ្ញុំសូមបំបែកបន្តិចថាខ្ញុំមើលឃើញថាមួយរយៈចុងក្រោយនេះចំពោះលោកបណ្ឌិតស៊ូណារ៉ូខ្ញុំមានអារម្មណ៍ថាលោកបណ្ឌិតហាក់ដូចជាការវិភាគទាំងឡាយហាក់ដូចជាលោកយកសម្ដីបែបមនុស្សស្រីយកមកវិភាគគឺជាបណ្ឌិតដែលមិនមែនជាយុទ្ធសាស្ត្រវិភាគអំពីបញ្ហាជាតិជាធំខ្ញុំសូមលោកកុំយកចិត្តទុកដាក់កុំផ្ដោតទៅលើលោកបណ្ឌិតសូណារ៉ូដែលជាវាគ្មិនរបស់យើងកុំបាច់វាយតម្លៃគាត់នៅលើនេះអីបែបណាអ្វីត្បិតតែជាមតិជាទស្សនៈរបស់លោកអាចមានទស្សនៈនិយាយបែបណាក៏បានក៏ប៉ះសាសូមកុំមេត្តាលើកឡើងនៅក្នុងនេះសូមដាក់សំណួររបស់លោកតែម្ដងតើតើកំណត់ប្រធានបទវិញបាទខ្ញុំមានសំណួរខាងដើមចឹងតើគួរតែគណៈតើសកម្មជនខាងក្រមប្រជាធិបតេយ្យហ្នឹងតើគួរមានយុទ្ធសាស្ត្របែបណាដើម្បីឲ្យយើងរួមរស់គ្នាឡើងវិញបាទបាទអរគុណលោកជាតិខេមរៈបាទហើយសូមទោះដែរដែលខ្ញុំមិនអនុញ្ញាតឲ្យលោកវាតម្លៃអីប្រើសម្ដីណាមួយទៅដល់វាគ្មិនរបស់ខ្ញុំដែរអញ្ជើញមកពេលនេះបាទអញ្ចឹងបាទសូមអរគុណបាទនឹងឯសំណួររបស់គាត់ជាដំណោះស្រាយទៅវិញតើជាដំណោះស្រាយបែបណាជាជាងនឹងចោតក្រមលោកកឹមសុខាចោតក្រមលោកសំរៀងស៊ីឯនឹងថាតើធ្វើយ៉ាងណាទៅវិញអានេះក៏ជាសំណួររបស់ខ្ញុំបាទបន្ទាប់ដែរថាបើសិនជាជាប់ម្ទាក់ហើយនឹងថាតើធ្វើយ៉ាងម៉េចដើម្បីដោះខ្លួនរួចនឹងហើយដើម្បីឲ្យមានការរួបរមគ្នាឡើងវិញសូមអញ្ជើញលោកបណ្ឌិតសុនារោបាទបាទអរគុណណាស់សំណួរដ៏សំខាន់នេះហើយខ្ញុំដឹងច្បាស់ក្នុងអារម្មណ៍អ្នកមួយចំនួនជាពិសេសអ្នកគ្រប់គ្រងសំរងស៊ីនិយមគឺមិនសូវសប្បាយចិត្តមួយខ្ញុំទេពីព្រោះខ្ញុំនិយាយនៅការពិតដែលវាមិនឆ្លុះបញ្ចាំងនៅទស្សនៈរបស់អស់លោកក៏ប៉ុន្តែមិនបញ្ហាអីទេគឺមនុស្សដែលស្រឡាញ់និងគ្រប់គ្រងលោកសំរងស៊ីក៏ខ្ញុំមិនចាញ់ដែរខ្ញុំមានប្រវត្តិលោកសំរងស៊ីស្រឡាញ់ខ្ញុំខ្លាំងហើយរហូតដល់ខ្ញុំទៅដល់តាមទៅដល់សុខបរិង្គតាមកោសនាឲ្យគាត់នៅពេលគាត់ឡើងប្រធានស្ដីទីគួរខ្ញុំធ្វើដោយអស់ពីបេះដូងដើម្បីមើលឃើញថាមនុស្សហ្នឹងធ្វើការពិតប្រាកដគឺក៏យ៉ាងម៉េចអញ្ចឹងនៅពេលដែលខ្ញុំដកពិសោធន៍នៃកន្លងមកបានខ្ញុំហ៊ាននិយាយខ្ញុំអត់និយាយថាលោកកឹមសុខាមនុស្សអីខ្ចោទេប៉ុន្តែយ៉ាងហោចណាស់លោកកឹមសុខាមកនេះគឺប្រធានរបស់សង្គមជាតិដែលមួយជីវិតខ្ញុំគ្រប់គ្រងមុនគេគឺសង្គមជាតិចំណែកលោកសំដាំងស៊ីវាដូចជាហៅថាប្រុសព្រៀនទៅចោះថាបងអត់ក្បត់អូនទេក៏ប៉ុន្តែបងបានចាក់ចេញពីផ្ទះហើយបងទៅបង្កើតកូនពេញស្រុកពេញប្រទេសអស់ហើយហើយប៉ុណ្្នឹងហើយនៅតំបងលួងប្រាប់ប្រពន្ធថាបងអត់ក្បត់អូនទេបងមួយអូននៅតែមិនតែមួយបងមួយអូននៅតែឆ្លាញ់បងនៅឆ្លាញ់អូនកុំបោកទៅទៅចោលបងណាអូនត្រូវអត់ធ្មត់ណាបណ្ឌិតសេងសេរីថាឲ្យអត់ធ្មត់អូនអត់ធ្មត់តិចទៀតទៅបងកើតកូនបងយកឈ្នះអស់មកស្រុកខ្មែរហើយតែពេលហ្នឹងអូនឯងងាប់ទៅហ្មងទៅអូនឯងងាប់ឲ្យស្រឡះហ្មងទៅអញ្ចឹងអ្នកនយោបាយគេមិនលងឆោតដល់ថ្នាក់ហ្នឹងទេគេមិនជឿទៅរំដីព្រិននារីទេគេជឿទៅលើទង្វើរបស់ព្រិននារីបើទង្វើព្រិននារីហ្នឹងដើរបោកដើរអីគ្រប់បែបយ៉ាងហើយខ្ញុំអត់និយាយលោកសំសខាសំនងស៊ីដល់ថ្នាក់ហ្នឹងទេម៉ោងនេះខ្ញុំនៅហ៊ាននិយាយមុខភ្លើងមុខលោកចិនច័ន្ទបតបើគណៈបកសង្គមជាតិឈ្នះបើលោកសំនងស៊ីឡើងធ្វើនយោបាយរដ្ឋមន្ត្រីគឺល្អជាងលោកសំសខាទៀតខ្ញុំងាននៅតែនិយាយដដែលក៏មិនតែវិធីសាស្ត្រនៃការដឹកនាំចលនាប្រជាធិបតេយ្យតស៊ូនេះគឺជារោងដាវចូលតាន់តាក់លេងតែលបែករបស់ហ៊ុនសែនជារៀងរាល់ថ្ងៃខ្ញុំមាននិយាយឥឡូវយើងជប់និយាយអំពីរឿងចូលតាក់ទៅយើងឆ្លើយសំណួររបស់លោកជាតិខេមរាទៅវិញថាតើធ្វើយ៉ាងណាដើម្បីចេញពីតាក់នឹងបានហើយរួមរងគ្នាវិញបានមានវិធីទេបាទឥឡូវកុំនិយាយបញ្ហាទៀតយើងនិយាយអំពីបញ្ហាថាសង្គមជាតិត្រូវគេរំលាយហ៊ុនសែនបើគាត់រំលាយសង្គមជាតិជោគជ័យបានប៉ុណ្ណឹងហើយគុំសង្ឃឹមតាភ្លើងទៀនឬក៏ភ្លើងធូបឬក៏ភ្លើងអីឬក៏ស្អីស្អីបង្កើតឡើងគាត់មិនមានហ៊ានរំលាយទេពួកគាត់ឃើញច្បាស់ហើយពួកគេជាតបតែអត់ស្រឡាញ់គ្នាទេគាត់ក៏រំលាយពួកនេះនាំគ្នាបែកគ្នានាំគ្នាក្បត់គ្នានាំគ្នាកាប់ចាក់គ្នាហើយលោកបណ្ឌិតសេងសារីនិយាយអំពីលោកសំរងស៊ីនិយាយអំពីសាមគ្គីភាពថៃក្នុងអីភាសាដូចខ្ញុំនិយាយខ្ញុំព្រិននារីនិយាយភាសាល្អក៏ប៉ុន្តែខ្ញុំមើលក្នុង Facebook មើលក្នុងអាស៊ីសេរីមិនបាច់មើលទៅណាជ្រុលទេភាសាជេរប្រមាថនោះវាហួសកម្រិតហួសប្រមាណហ្មងហើយមិនមែនតែលោកកឹមសុខាទេណា
មនុស្សដែលឆ្លាញ់សំរេចជាងគេគឺសេងធីរីនោះដែលមនុស្សល្អឥតខ្ចោះគាត់តែខុសទស្សនៈបន្តិចក៏ទៅលៀបពណ៌ទៅវាយទៅជេរទៅចោទគ្នាអញ្ចឹងយើងត្រូវត្រឡប់មកវិញគួរតែផ្ទៃក្នុងរបស់លោកសំរេចហ្នឹងត្រូវតែមានការលោកធ្វើបដិវត្តន៍ផ្នែកគំនិតមួយហ្មងក្នុងការទប់ស្កាត់កូនចៅហ្នឹងកុំឲ្យធ្វើអាលបែងនយោបាយហ្នឹងគឺលបែងដែលបែកបាក់គ្នាតិចទីហ្នឹងវាបែកបាក់គ្នាដោយសារការជេរចោលប្រមាថប្រកាន់ហ្នឹងមិនមែនខាងគុំសុខាអត់មានទេវាមានដូចគ្នាក៏ប៉ុន្តែកម្លាំងគុំសុខាក្នុងការវាយលុកហ្នឹងវាតូចតាចតែ overwhelming គឺកម្លាំងនៃការវាយលុកហ្នឹងអាហ្នឹងចំណុចទី1អញ្ចឹងហ៊ុនសែនត្រូវទទួលផលវិបាកបើយើងគាត់ដុតផ្ទះសង្គមជាតិឆេះហើយយើងទៅពីការងារមានតែ2ឯងឬមួយដាច់ខាតយើងតស៊ូស្លាប់ព្រោះដើម្បីស្ដារផ្ទះសង្គមជាតិនឹងឡើងវិញឬមួយយើងទៅបង្កើតផ្ទះថ្មីបើទោះជាបង្កើតផ្ទះថ្មីក៏ត្រូវតែមានការយកយល់ស្រុកស្រួលគ្នាដែរមិនមែនទៅបង្កើតផ្ទះថ្មីស្រែងចិត្តហ៊ុនសែនបើកតែមួយច្រកឲ្យឯងហេតុអីហ៊ុនសែនចង់បំបីសង្គមជាតិអញ្ចឹងមុនបោះឆ្នោតគាត់បើកតែមួយច្រកគឺឲ្យចូលទៅប៉ះភ្លើងទៀនសំបីអាប៉អីអីស្អីប៉បេះដូងងៃណារបស់លោកអីហ្នឹងក៏គាត់ឲ្យចូលដែរហេតុអីប៉បេះដូងគេអាចលាក់បានលាក់សំនឹងស៊ីលាក់កឹមស្អីចៃអៀងអត់នៅពីក្រោយបានតែបើប៉ភ្លឹងទៀនគឺហ៊ុនសែនក៏មានគាត់មានផុសតាំងមានអីគ្រប់គ្រាន់ដើម្បីគាត់ងាយស្រួលថ្ងៃក្រោយគាត់រំលាយទៀតអញ្ចឹងយើងអត់លេងល្បែងហ៊ុនសែនហ្នឹងទេបើសិនជាសង្គមជាតិយើងនាំគ្នាទាំងអស់នៅតក្រាញ់នៅលើទៅវាយលុកប៉ុន្តែហេតុអ្វី5ឆ្នាំមកយើងធ្វើអីអត់ជោគជ័យដោយសារអង្គការ2018ហ្នឹងយើងអាយុធនីការដេកផ្ទះឆ្នាក់ឯងហ្នឹងហ៊ុនសែនឈ្នះភ្លុកទឹកភ្លុកដីហើយ 100% ក៏អីហ្មងដល់អញ្ចឹងម៉ោងនេះវាផលវិបាកវាជន់ផ្ទុំទួនគ្នាអញ្ចឹងខ្ញុំមិនបដិសេធទេលោកបណ្ឌិតសេងសេរីគាត់ធ្លាប់នៅស្រុកថៃទឹកថៃគេបាក់ថៃរកថៃគេរំលាយគេរកការបាក់ភើថៃភើថៃគេរំលាយគេបង្កើតបាក់នេះបាក់នោះបន្តទៀតដើម្បីគ្រាន់តែជំនួសជាឈ្មោះហើយក៏ប៉ុន្តែខ្លឹមសារនៅដដែលអាហ្នឹងជាតក្កភាពរបស់ថៃក៏ប៉ុន្តែតក្កភាពរបស់ខ្មែរយើងគឺម៉េចគឺបាក់ប្រឆាំងនេះរួមមានទាំងពីរក្រុមមិនមែនមួយក្រុមទេហើយរងថ្ងៃនេះពីរក្រុមនេះគឺមិនអាចមកក្រុមណាចេញមកធ្វើអីស្រែងពើចិត្តថាអាងខ្លួនឯងតាធំជាងគេហើយធ្វើអីទោះបីតែឯងធ្វើអីក៏ដោយបើថាធំជាងគេក៏ដោយក៏មិនអាចយកឈ្នះឥឡូវគោដៅសំខាន់គឺមិនគោដៅតើគោដៅយើងយកឈ្នះទៅលើហ៊ុនសែនឬគោដៅដូចលោកសេងសេរីធ្លាប់និយាយតាំងពីលើកមុន Talk Show មកខ្ញុំចង់យកឈ្នះគ្នាឯងបាទឯងថាគាត់ថាប៉ចាំមើលប៉ភ្លឹងទៀននឹងលោកបានលេខ2គោកឹមសុខានឹងធ្លាក់មកលេខ3បើយើងមិនដើមគ្នាលេខ2លេខ3វាអត់មានន័យទេប្រជាពលរដ្ឋខកចិត្តប្រជាពលរដ្ឋឈឺចាប់ណាយើងទាំងអស់គ្នារួមរស់នៅប៉ុន្តែវិធីសាស្ត្រនៃការរួមរស់វាត្រូវមានគោលការណ៍មិនមែនតល់មាត់ប្រធានស្ដីទីចង់និយាយអីនិយាយចង់ប្រមាថព្រះមហាក្សត្រប្រមាថចង់បំផុសកម្លាំងប្រដាប់អាវុធបំផុសដើម្បីរួចហើយដល់ចត់ចំណងផ្លូវច្បាប់ផ្លូវព្រំមិនទាន់ធ្ងន់ធ្ងរទាញលោកកឹមសុខាឲ្យជាប់លោកកឹមសុខាក៏អត់សុខចិត្តងាប់ដោយសាររបៀបទាញអញ្ចឹងទេអញ្ចឹងហើយមានវិធីសាស្ត្រខ្លះក្នុងការដើម្បីតតិភាពជាក់ស្ដែងនៃអ្នកខ្លះជាប់ព្រំមិនទាន់អ្នកខ្លះជាប់អីហ្នឹងយើងអាចរកវិធីក្នុងការនិយាយធ្វើយ៉ាងណាតែមិនអាចនិយាយតាម Facebook តាមអាស៊ីសេរីទេហ៊ុនសែនគាត់ដឹងអស់អញ្ចឹងហើយយើងត្រូវនិយាយស្ងាត់ស្ងៀមនៅក្នុងសង្គមបែបណាហ្នឹងដើម្បីឲ្យគេថាមានការរួបរวมប៉ុន្តែការរួបរวมនេះវាត្រូវស្មោះស្ម័គ្រទៅដោយឃើញមុនគេគឺបញ្ចប់នៃការជំនួសរវាងការសង្គ្រាមវាយប្រហារអនឡាញរវាងក្រុមសំរងស៊ីនិងក្រុមសខាណែវាភាសាវាប្រើអស់ពីថោកទៀតហ្មងវាថោកអស់កម្រិតដែលមនុស្សយើងអាចថាសួរថាអ្នកប្រជាធិបតេយ្យឈ្នះគណៈបកប្រជាជនយ៉ាងម៉េចយើងចាត់ទុកគណៈបកប្រជាជនគឺគណៈបកអគុណធម៌យើងតាំងខ្លួនថាយើងអ្នកប្រជាធិបតេយ្យត្រូវតែមានគុណធម៌ក៏ប៉ុន្តែរាល់ថ្ងៃនេះយើងដើរលើផ្លូវអគុណធម៌ដូចតែគ្នាហ្នឹងអញ្ចឹងក្នុងអ្នកអគុណធម៌អសីលធម៌ដូចគ្នាអ្នកណាមានកម្លាំងធំជាងអ្នកណាកាចសាហាវជាងអ្នកនឹងឈ្នះអញ្ចឹងហ៊ុនសែនឈ្នះរហូតដល់សារអញ្ចឹងអញ្ចឹងយើងត្រូវអរគុណលោកវិទិតសុនរោបាទឲ្យប្រជាពលរដ្ឋថាយើងត្រូវតែមានគុណធម៌និងសីលធម៌ឡើងវិញនយោបាយថ្មីនៃនយោបាយដែលធ្វើឲ្យជាតិយើងណាមានមោទនភាពបកប្រឆាំងមានមោទនភាពថាយើងជាអ្នកប្រជាធិបតេយ្យមិនមែនអ្នកដឹកជេរបចោលបើរិះគន់មួយគ្នាខ្ញុំមើលលោកបណ្ឌិតសេរីមានការរិះគន់គ្នាក៏ប៉ុន្តែមិនដែរខ្វះការគោរពគ្នាមិនដែរជេរប្រមាថគ្នាមិនដែរលៀបពណ៌ឆៅឆៅអញ្ចឹងឯងក៏ប៉ុន្តែពេលខ្លះខ្ញុំឃើញថាម្នាក់នេះអ្នកនោះលៀបពណ៌គ្នាសាហាវពេកចង់សម្លាប់អ្នកនឹងថាអ្នកនឹងជាជំនួយការហ៊ុនម៉ាណែតដើម្បី
ចេះតែធ្វើទៅតាមយោងគ្រាន់តែយោងនោះថតតាំងពីតាមសម័យណាសំដេចស៊ីហ៊ុនសែនក៏ធ្លាប់ថតរូបមួយគ្នាណាមិនយកមកនិយាយផងទៅអញ្ចឹងយករូបថតសម័យណាមកចောင်းភ្ជាប់ហើយទៅធ្វើអត្ថាធិប្បាយតាមរបៀបបំពេញរំលោភអញ្ចឹងវាអត់មែនជាការតាមពិតតាមពិតលោកបណ្ឌិតតាមពិតលោកបណ្ឌិតសុនណារោខ្ញុំបាទនឹងក៏ធ្លាប់សួរលោកសំរៀងស៊ីផ្ទាល់ដែរអំពីថាតើលោកនឹងចាត់វិធានការបែបណាដែរចំពោះសង្គ្រាមនៅលើ Facebook នេះសង្គ្រាមពាក្យសម្ដីនេះលោកតែងតែឆ្លើយថាមិនចាប់អារម្មណ៍ទេរឿងកប៉ិចកប៉ុកអីចឹងទៅគាត់ចាត់ទុកថារឿងកប៉ិចកប៉ុកអីចឹងទៅអ្នកស្ដាប់ហើយនឹងលោកបណ្ឌិតសុនណារោក៏ប្រហែលធ្លាប់ឮដែរខ្ញុំបាទសួរផ្ទាល់ត្រង់ចំណុចនេះឥឡូវនេះខ្ញុំពេលវេលាវាខ្លីណាស់ទៅហើយមិនមែនខ្លីទេលើសម៉ោងរបស់គេបន្តិចហើយភាសាដតីនឹងត្រៀមខ្លួនចូលទៅក្នុងបន្ទប់ផ្សាយនឹងដែរហើយនេះខ្ញុំងាកទៅលោកបណ្ឌិតសេងសេរីវិញខ្ញុំធ្លាប់ឮធ្លាប់ឃើញលោកបណ្ឌិតសេងសេរីបង្ហោះនៅលើបណ្ដាញសង្គមថាឲ្យចូលរួមក៏ប៉ុន្តែកុំឲ្យរួបរួមតើមានន័យយ៉ាងម៉េចដែរឲ្យចូលរួមគ្នាលោកទៀមទីឲ្យមានការចូលរួមគ្នាដើម្បីឲ្យមានកម្លាំងដែរតែកុំឲ្យរួបរួមនឹងតើមានន័យយ៉ាងម៉េចយុទ្ធសាស្ត្រនឹងលោកបណ្ឌិតសេងសេរីបាទអ្វីដែលខ្ញុំលើកឡើងនៅក្នុងបណ្ដាញសង្គមជាការដាស់តឿនទៅដល់ចលនាអ្នកប្រជាធិបតេយ្យហើយខ្ញុំមើលឃើញថាបើសិនជានៅតែប្រើយុទ្ធសាស្ត្ររួបរួមចងសម្ព័ន្ធនៃគណៈបកតូចៗទៀតស្មើនឹងយើងដើរថយក្រោយ10ឆ្នាំដោយសារតែមេរៀនប្រវត្តិសាស្ត្រសហសម័យចុងក្រោយនេះបង្ហាញច្បាស់ណាស់ថារាល់មានរាល់ពេលដែលមានការរួបរួមអារាត្រីទឹកឃុំនឹងមិនដែលលើសពីទសវត្សទេឬក៏មិនដែលលើសពីមួយទសវត្សទេតែពីអណត្តិអីហ្នឹងគឺបែកបាក់គ្នាទៀតហើយអញ្ចឹងហើយលើកនេះគណៈបកនយោបាយជាពិសេសគណៈបកភ្លើងទៀនដែលមានកម្លាំងគេហៅថាដើមទុននយោបាយជិត2លាន1លាន6ឯដែរបើយើងយោងទៅតាមទិន្នន័យនៃការបោះឆ្នោតឆ្នាំ2022ចុងក្រោយនេះហើយបើយើងធៀបជាមួយនឹងកៅអីសភាអញ្ចឹងកៅអីសភាឆ្នាំ2023បើយោងតាមកម្លាំងគ្រប់គ្រងនេះភ្លើងទៀននឹងបានចន្លោះពីប្រមាណជា30ទៅ40កៅអីនៅក្នុងសភាឆ្នាំ2023ដូច្នេះហើយលើកនេះបើសិនជាក្នុងករណីបែកបាក់ម្ដងទៀតមានន័យថាលោកកឹមសុខានិងលោកសំរងស៊ីមិនអាចដើរផ្លូវជាមួយគ្នាបានទេអញ្ចឹងអ្នកបន្តវេនរបស់អ្នកប្រជាធិបតេយ្យជាពិសេសអ្នកបន្តវេននៅក្នុងដំបូលផ្ទះរបស់ភ្លើងទៀនហ្នឹងគួរតែពិនិត្យមើលមេរៀនឲ្យបានច្បាស់លាស់នៅពេលដែលយើងមានកម្លាំងនយោបាយសំលមមហើយនិយាយបែបនេះមិនមែនមានន័យថាយើងមាក់ងាយគណៈបកនយោបាយដែលគ្មានកម្លាំងនយោបាយទេក៏ប៉ុន្តែយើងបើកទ្វារឲ្យពួកគាត់ចូលរួមមកដើម្បីអីដើម្បីបិទនៅអវបធរដើមទុននយោបាយតិចហើយទៅបបួលគេចែកស្មើនោះអាហ្នឹងវាអត់ fair សម្រាប់អ្នកដែលមានដើមទុនច្រើនទេដូច្នេះហើយខ្ញុំគិតថាមធ្យោបាយដែលល្អបំផុតពង្រឹងទ្រព្យធនដែលមានជាង1លាន600,000អ្នកហ្នឹងឲ្យរឹងមាំហើយខ្ញុំគិតថាអ្នកប្រជាធិបតេយ្យដើរមកដល់ពេលនេះហើយខ្ញុំគិតថាប្រហែលស្មើវាស្មើនឹងដែកដែលត្រូវបានដុតលុតអស់ច្រេះអស់កំទេចអីអស់ហើយបើយើងធៀបនឹងឈើហ្នឹងវាលែងពុកទៅហើយវានៅសល់ឈើខ្លះដូច្នេះលោកបណ្ឌិតសេងសេរីពាក្យថាចូលរួមតែកុំរួបរួមហ្នឹងមានន័យថាគណៈបកដតីទៀតហ្នឹងគឺថាលះបង់គណៈបកខ្លួនឯងចោលហើយមកចូលរួមជាមួយនឹងគណៈបកភ្លើងទៀនមានន័យអញ្ចឹងមែនទេបាទមានន័យអញ្ចឹងมันមានន័យថាយើងហាក់ដូចជារដ្ឋបិទសិទ្ធិរបស់មេដឹកនាំនៃគណៈបកដតីទៀតណាដែលចូលរួមសុកចិត្តលះបង់ហើយទីបំផុតគ្មានសម្លេងអីទាំងអស់នៅពេលដែលប្រទេសជាតិយើងហាក់ដូចជាកំពុងតែខ្វះធនធានមនុស្សហ្នឹងស្រាប់តែទីបំផុតហ្នឹងយើងមិនទទួលយកធនធានមនុស្សធនធានដឹកនាំហ្នឹងមកចូលក្នុងគណៈបកហ្នឹងទេយើងចូលមកតែខ្លួនហើយសុកចិត្តគ្រាន់តែថាយកផ្លាកហ្នឹងជ្រោកទៅវិញมันមានន័យថាយើងរឹតបន្តឹងហើយយើងខ្ជះខ្ជាយចំពោះធនធានមនុស្សពីគណៈបកដតីទៀតទេជាពិសេសធនធានដឹកនាំខ្ញុំមើលថាមិនមែនជាការខ្ជិះខ្ជាយប៉ុន្តែវាជាការរួបរមដែលជាយុទ្ធសាស្ត្រមួយល្អជាងគេនៅក្នុងចំណោមការរួបរមរូបមន្តនៃការរួបរមផ្សេងទៀតព្រោះនៅពេលដែលរួបរមចងសម្ព័ន្ធជាគណៈបកហ្នឹងគឺខ្ញុំជឿថាប្រធានបកនីមួយនេះដោយសារតែគាត់ពីគេហៅថាជាអ្នកនយោបាយជំនាន់ចាស់របៀបរបបធ្វើនយោបាយដដែលមនុស្សដដែលហើយគង់ថ្ងៃណាមួយនឹងមានការបែកបាក់ទៀតទេក៏ប៉ុន្តែគ
cái nắp bắp lưng tiến bao thuyền từ tua loi mê đằng nom để cái nắp bắp bởi sân chỉ quạt bẩn trôi rúm ở quạt nó căn cái nắp bắp quạt to từ tiến tới nó chỉ mở hơi chỉ sứt tận đây bọc nong cả này cái nắp bắp na để smart chết trôi trôi cao nó cao cái nắp bắp lưng tiến nắp bắp lưng tiến rip chom tua từ tì nam mui ở xóm rúm đầm bay ở quạt miền kia để vô nong nong bắp hay quạt bằng hai tàu nẹt con trôi và quạt tua bay miền mà mơn được pi mơn cái đói tháng lâu nít cho là na nít vị chỉ cho là na để mui hay vì thế này anh ấy vị chỉ mở vì chỉ đồng nói sai mỗi sản phẩm nhóm viên là o chiên kế nó không chấm nào đồng nói sai về tiền uống nó pe đã miên ca rùm rùm về tiền về tay đã miên ca bay mắt hay bờ sân chỉ miên ca cho rùm về ai chi hot pí ai giúp được sa bấm bay robot cái nắp cả nằm nai không bờ sân chỉ không cả lấy đá cái nắp nằm nai chỉ yếm trai giúp được sa bấm bay kêu viên miên bay tiền thế vừa nè đại châu mà không cái nắp lương tiến mình men máu chỉ sầm toán thì mình đã máu cho rôm chỉ bập bênh bài đôi đã mình trai chọn cua mà chìm nuôn rồi bỏ cái nắp bạc lương tiền rồi bỏ cái nắp bạc sừng cua chỉ có lo máu cho rôm chỉ bập bênh bài mới cái nắp bạc chỉ chốn chứ. Còn cái lục bình đất sen sri à ca đại miền bắc sát tiền nâng lục bình đất sơn ở rô lược lang đại tha à biển như vậy nâng che tầng nghe như vậy còn phần tai ta sắc cam bập bênh nâng phơi ba rồi thế đôi chỉ ca sầm mai đại ca đại chôn khnir rồi viên cái nắp bạc sự thị mình nuôi hay nâng cái nắp bạc lục xoam rèn si ở tây chỉ sừng cua chiên chăng thay thế bất tai chôn mà từng khnir phơi ca chỉ mui khnir hay dừng khơi thà ca buộc bắt chôn khnir này cứ thà bạc cơn cái ấy ban tràn ấy giang na cái đòi cho có phần tai ti bùng phớt nâng nực nông mindset rồi bỏ bùa quạt nực nông cầm nứt rồi bỏ bùa quạt nâng miền nơi cầm sọc ha miền nơi sự thị mình nuôi miền nơi khang xoam rèn si đợt đại chúng buộc luôn khi ông toàn chỉ nẹt cả sai nâng co plek luôn đại khi ông luôn ái xa rồi phep tam trăng mình đại mưa khơi như cái nắp bạc sừng cua chiên nâng thá cầm xoam rèn si rồi mui cầm cầm sọc ha tiệt đại hai thầy dương nơi cầu sai viễn như khi ông mình đại mưa khơi chẳng thế là đó cái bài bạc kia thế bạn đang thở cái nơi biên cầm sọc ha xoam rèn si nẹt cả tiệt nâng được khi ông thọp score là lạnh đôi phôn nữa anh chẳng score kia chỉ lẽ cái nãy cái chỗ nữa đó pin là cái chỗ kia ta đó pin cái đu kia ta có hạ đôi chỉ mưa khơi như nâng cầm xoam rèn si cầm cầm sọc ha nâng đại để tam bật nâng khi ông nơi bị cai chả nâng mình đang mưa khơi thá nẹt na chỉ cầm sọc ha nẹt na chỉ xoam rèn si thế mình đang cất riêng nâng thế cất tại sân cua chỉ à sân nua bọc khi ông nâng bận nặng ta dương này dây thay chỗ rùm tay cầm rùm rùm ấy nâng ta ta cá bớt nâng ai phơi tới cá tên nâng nông cá nâng nông có ba bọc quạt nâng bọc quạt này chỉ thay chỗ mà rùm rùm ấy ta hay ta phơi mấy tới đâm bay đô ban bị nông có ba đó đôi sân cua chỉ ta đại lang vinh nhâm lược tì ho nhưng chỗ mà khinh miên cầm lang bọc bận nâng hai tì bọc phớt nâng nới ta nông có ba rồi bọc quạt nâng nới ta chạy cầm ta đại cầm cầm sô kha cầm xăm rèn xì ta đại tụm rong nê ca rùm rùm rồi bọc phương tiện chỉ mua năng sức mà nước chỉ tầm rộng ruộng ruộng mình mê chỉ tầm rộng chỗ ruộng thì của bé này phương tiện chỉ mua năng sức mà nước chập đào chỗ khnía cứ à pia mua nước cứ chỉ à pia đào bằng khóm hay cả lại để xã về rồi như tạm bỡ mình mê chỉ nẹt đây sờ lạnh khnía smart smart bị đào tì mau thì vận tải cả lại để xã chấm rối làm bây giờ chỉ nẹt là ba cái năm nay trâu tai ruộng chỗ ruộng ai cái nấu chai cô ta nên là lái đi nó không tạ nó luôn miền này thà họ bờ sân chỉ không mui chứ bờ sân chỉ dùng cua chiết ban bảo man cái ấy chứ khi cô ta lục xong đang si bảo man cô ta lục cầm giật tha bảo man chẳng ngờ hay bộ phục này ca do thà bị ca sầm rập tua này tì mày không tầm nang đi thấy à nó kỳ do riêng luôn chẳng tăng chẳng tầm rong nó miền men chỉ tầm rong chưa rúm thì chẳng ai tầm rong đặt trong lược làng ấy vì chỉ tầm rong bài thắm mấy tại chỗ máu chỗ lục nông pla này cái nắp mình ai chấm mình chấm bạch tới đô mua họ cái nắp buôn pram chỗ máu được chỉ mua phương tiện giả phương tiện chấm ra chết cái này đô đã chỉ mua thay bài gì prau chỉ mua phương tiện nắng này ai chỗ máu chỗ lục nông ra chân nào chấm quan để phương tiện miền sát tới tam ca bổ chung lại khăn để cả ai chân tới xếp chấm ra này mình bên xếp chấm ra lục nông phía kia chỉ niệm mà cha hôn thế vận tải xếp chấm ra lục nông luôn nông niêm luôn chế bởi dương dây cầm hôn đặc nông niêm luôn chỉ bóc lực rồi bóc cầm hôn luôn mình men chỉ phía hôn này thế cho nên chúng khơi ta tụm rồng bài này hay chưa mơ tới nhà đại bài tranh tàu bạc ca tạm mấy tôi nó mình men chỉ nhà mau bị ngay này sắp tới chiên nhà đại
ៅក្នុងចលនាអ្នកតស៊ូប្រជាធិបតេយ្យតាមពិតយើងឃើញសញ្ញាខ្លះៗហើយដូចយើងឃើញនៅពីមុខឆាកអញ្ចឹងមានការតិចគ្នាដើម្បីឲ្យមានលំហសេរីភាពនយោបាយឲ្យមានការកែលម្អកោជបអីជាដើមតិចគ្នា4 5គណៈបកនេះនៅពីមុខឆាកប៉ុន្តែនៅពីក្រោយឆាកហ្នឹងក៏យើងបានដំណឹងថាក៏មានការតិចគ្នាដើម្បីរួមគ្នាចូលរួមការបោះឆ្នោត2023ដែលសំណួរចុងក្រោយរបស់ខ្ញុំនេះទៅលោកបណ្ឌិតសេងលោកបណ្ឌិតសូណារ៉ូតើលោកគិតថារូបមន្តចូលរួមហើយមិនរួមនេះដើម្បីជៀសវាងកុំឲ្យតែមានការរួមរួមហើយទីបំផុតទៅមានការបែកបាក់គ្នា5ឆ្នាំ10ឆ្នាំទៅមុខទៀតនឹងតើលោកគិតថាសំរុំដែរទេបើមិនសំរុំលោកមានរូបមន្តអីទៀតដែរក្នុងការរួមរួមក្នុងការចូលរួមរូបមន្តនេះអត់សំរុំទេការរួមរួមគឺសំខាន់បំផុតក៏អ្នកប្រជាធិបតេយ្យគឺយើងមានកម្លាំងមហាជនច្រើនជាងគណបកប្រជាជនហើយអញ្ចឹងកម្លាំងឈ្នះវាមានក៏ប៉ុន្តែយើងខ្វះអាភិបទីអ្នកដឹកនាំថាដឹកនាំលក្ខណៈទំយើបុគ្គលលក្ខណៈធ្វើនយោបាយឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយនយោបាយមាត់ដូចត្រីកំភ្លៀងដូរនយោបាយស្រែងចិត្តចង់ជេរប្រមាថព្រះមហាក្សត្រជេរចង់ធ្វើអីវាងាប់អាកូនចៅនៅខាងក្រោមនេះវាជាប់គុករាល់ថ្ងៃនេះច្រើនណាស់ចឹងសំខាន់បំផុតគឺសម្រិតសម្រាំងដើម្បីចូលរួមក្នុងក្បាលម៉ាស៊ីនដឹកនាំដើម្បីរៀបចំឲ្យវាមានគេថាការដឹកនាំមួយដែលវាមានកម្លាំងប្រយុទ្ធជាអ្នកក្លាហានក៏ប៉ុន្តែលោកបណ្ឌិតសុនរោក៏បានលើកឡើងថាលោកទទួលស្គាល់ថាប្រជាប្រិយភាពរបស់លោកសំរៀងស៊ីនៅតែខ្លាំងហេតុអីក៏មិនប្រើប្រជាប្រិយភាពរបស់លោកសំរៀងស៊ីជាក្បាលម៉ាស៊ីនដឹកនាំដើម្បីឲ្យគណៈបកណាមួយនឹងកាន់តែមានអនុភាពកាន់តែមានកម្លាំងខ្លាំងក្លាទៅដែលលោកសុនរោទទួលស្គាល់ថាប្រជាប្រិយភាពរបស់លោកសំរៀងស៊ីនៅតែធំជាងអ្នកនយោបាយដតីទៀតជាពិសេសអ្នកនយោបាយពីគណៈបកប្រឆាំងបាទសំណួរល្អណាស់គឺប្រជាប្រិយភាពគាត់យើងអត់អាច discount បានទេក៏ប៉ុន្តែ leadership ដូចដែលខ្ញុំបាននិយាយអញ្ចឹងអាការដែលដឹកភាពជាអ្នកដឹកនាំរបស់គាត់ខ្ញុំដឹងថាគាត់បើនិយាយអស់លោកសំរងស៊ីមិនមែនសំអ្នកនយោបាយទេគាត់ជាអ្នកតស៊ូមតិតាមរបៀបអង្គការសង្គមស៊ីវិលទេគាត់អត់មានរបៀបលក្ខណៈជាពីដើមគាត់មានអារូបអានឹងច្រើនតាំងសម័យ97 98គេបោកកបាយតាមអីក៏កាលនោះគាត់អ្នកយោបាយប៉ុន្តែកាន់តែចាស់ទៅរបៀបដឹកនាំរបស់គាត់របៀបនេះបាក់ប្រឆាំងធំប៉ុណ្ណាក៏អត់ដាច់យកអំណាចអីបានដែរហើយរួចហើយគឺវាការតែបែកបាក់ដោយសារតែរឿងផ្ទៃក្នុងនោះវាហួសហេតុហើយដល់ពេលខំហួសហេតុក៏អត់ដោះស្រាយទេក៏បែកចិត្តថារឿងនឹងរឿងកពិចកពុកអត់កពិចកពុកទេម្នាក់ជួចាប់ដោយសារអាកាសជាប្រមាថគ្រប់តែគ្នានឹងចឹងហើយដូច្នេះជាមតិរបស់លោកបណ្ឌិតសូណារ៉ូថានៅតែរក្សាប្រជាប្រិយភាពរបស់លោកសំរៀងស៊ីដដែលក៏ប៉ុន្តែរូបមន្តនៃការរួបរមណាមួយនឹងត្រូវមានក្បាលម៉ាស៊ីនដឹកនាំណាមួយបាទនេះជាមតិរបស់លោកបណ្ឌិតសូណារ៉ូមិនអាចសំទោសធំថែមបន្តិចមិនអាចប្រជាប្រិយភាពសំរៀងស៊ីគ្រប់គ្រាន់ទេប្រជាប្រិយភាពទំសុខាម្ដងនេះឡើងអត់ចាញ់គំសំរៀងស៊ីពីដើមអង្គទូតទាំងអស់ទទួលស្គាល់សំរៀងស៊ី10ឆ្នាំមុនគឺអ្នកណាក៏ទទួលស្គាល់អត់ដែរសួរសកម្មសខាតែបច្ចុប្បន្ននេះអង្គទូតមកពិភពលោកទទួលស្គាល់កម្មសខាមហាជនទទួលស្គាល់កម្មសខាកាន់តែច្រើនអញ្ចឹងវាតតតរូបមន្តបោកខ្ញុំជម្រាបលោកជនតែបោករូបមន្តរបស់ខ្ញុំគឺរូបមន្តបោកបើអស់លោកធ្វើនយោបាយរូបមន្តដកគឺអស់លោកចាញ់ហើយអញ្ចឹងបើកឹមសំរងស៊ីម្នាក់ឯងអត់អាចធ្វើអីបានទេមកនេះអស់ហើយប្រជាប្រិយភាពគាត់ចាប់ដើមបាក់មកទីដល់ទីនោះបាននៅខ្លួនតែលោកបណ្ឌិតសូដារ៉ូនៅតែចង់ឲ្យមេដឹកនាំគណៈបកទាំងពីរនឹងមានលោកកឹមសុខាសំរងស៊ីនឹងប្រើប្រាស់ប្រជាប្រិយភាពរបស់លោកដដែលឲ្យមានក្រុមអ្នកដឹកនាំមួយដែលមិនមែនជាលោកសំរងស៊ីដែលលោកគិតថាមិនមានសមត្ថភាពដឹកនាំនេះជាបណ្ឌិតរបស់លោកបណ្ឌិតសូណារ៉ូឥឡូវយើងងាកមកខាងប្រជាពលរដ្ឋទៅវិញតើប្រជាពលរដ្ឋខ្លួនឯងអ្នកគ្រប់គ្រងខ្លួនឯងតើគួរធ្វើបែបណាដែរលោកបណ្ឌិតសេងសេរីតើពួកគាត់គួរផ្លាស់ប្ដូរផ្លាត់គំនិតបែបណាគួររៀនសូត្របែបណាដែរពីភាពអសកម្មកន្លងមកដើម្បីឲ្យរួបរមនៅក្រោមមេដឹកនាំណាមួយដើម្បីឲ្យមានការផ្លាស់ប្ដូរពិតប្រាកដនៅកម្ពុជាសម្រាប់ខ្ញុំគិតថាពលរដ្ឋខ្មែរមកដល់ពេលនេះមានភាពឆ្លាតវៃគ្រប់គ្រាន់ហើយក៏ទោះបីជាគាត់នៅស្ថិតនៅក្នុងស្ថានភាពភ័យខ្លាចពេលខ្លះគាត់វង្វេងវង្វាន់ដោយការបោកបញ្ឆោតនៃគណៈបកថ្មីថ្មីយកឈ្មោះសំរងស៊ីខឹមសខាយកទៅឃោសនាជាដើមអញ្ចឹងទៅក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយពេលនេះគាត់ឃើញច្បាស់ហើយថាចលនា
នយោបាយដែលធំជាងគេបន្ទាប់ពីគណៈបកកណ្ដាលអំណាចហ្នឹងគឺចលនាភ្លើងទៀនអញ្ចឹងហើយពលរដ្ឋក៏គួរតែពិចារណាដែរបើសិនជានៅតែរារែកនៅតែផ្ដល់ឱកាសឲ្យអ្នកនយោបាយដែលមានទ្រព្យនយោបាយតិចតួចឬក៏ជាអ្នកនយោបាយដែលបែកចេញពីដើមឈើធំមួយនោះខ្ញុំគិតថាអានឹងយើងបំបីខ្លួនឯងហើយអ្វីដែលសំខាន់ហ្នឹងគឺការជ្រើសរើសពួកយើងដឹងថាកម្លាំង3លានអ្នកដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជាជាកម្លាំងដែលមានតាំងពី2013មកហ្នឹងគួរតែពិចារណាជ្រើសរើសគណៈបកណាមួយតែមួយបានហើយកុំរីរែកគោលដៅរបស់យើងមិនមែនជាគោលដៅនេះទេគឺគោលដៅដើម្បីឲ្យមានការផ្លាស់ប្ដូរហើយផ្លាស់ប្ដូរហ្នឹងគឺផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតហ្នឹងសូមជម្រាបម្ដងហើយម្ដងទៀតថាបើសិនសៃវៀនបោះឆ្នោតគឺជាសៃវៀនដែល UN តាក់បានបង្កើតឡើងមកឲ្យខ្មែរចេះប្រយុទ្ធឬក៏ចេះប្រគួតប្រជែងនយោបាយនៅលើសៃវៀនការបោះឆ្នោតគំនិតដូចផ្ដើមនៅក្នុងការព្រោះរំលំគំនិតដូចផ្ដើមនៅក្នុងការផ្លាស់ប្ដូរតាមចលនាមហាជនអានេះជាគំនិតមួយដែលអាចធ្វើឲ្យឈាមខ្មែរហូរបន្តទៅទៀតហើយបើសិនជាចង់ឲ្យឈាមខ្មែរហូរបន្តទៅទៀតអានេះតែខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំក៏ជាអ្នកតាមដានប្រវត្តិសាស្ត្រច្រើនដែរហើយក៏ជាអ្នកដែលមើលនយោបាយពិភពលោកច្រើនដែរខ្ញុំមើលឃើញថាច្រកដែលអាចផ្លាស់ប្ដូរដោយសន្តិវិធីបានមានតែច្រកបោះឆ្នោតទេដូច្នេះពលរដ្ឋដែលមានសិទ្ធិនៅក្នុងការបោះឆ្នោតហើយអ្វីដែលសំខាន់ហ្នឹងគឺរកវិធីសាស្ត្របែបណាដើម្បីជំរុញឲ្យពលរដ្ឋដែលនៅក្រៅប្រទេសឬក៏ពលរដ្ឋដែលជាជនចំណាកស្រុកហ្នឹងមានសិទ្ធិនៅក្នុងការចូលរួមការបោះឆ្នោតហើយបោះឆ្នោតទៅលើបកណាដែលមានកម្លាំងនយោបាយធំស្រាច់ខ្ញុំចាប់ផ្ដើមពីការរស៊ីទៅលើដើមទុន$1,000 $2ទៀតទៅរស៊ីជាមួយនឹងអ្នកដើមទុនដែលមានដើមទុនចាប់ពី$1,000ឬក៏$2,000ឡើងអានេះជាការឧទាហរណ៍សាមញ្ញឲ្យស្រួលស្ដាប់ទេទៅចូលរួមជាមួយអ្នកដែលមានដើមទុននយោបាយច្រើនខ្ញុំចូលរួមជាមួយនឹងអ្នកដើមទុននយោបាយតិចតែខាតទៅមិនដឹងអ្នកណាជួយអ្នកណារត់ចោលគ្នាអស់បាទអរគុណលោកបណ្ឌិតសេងសេរីខ្ញុំបាទរីករាយណាស់ដែលបានឮមតិផ្សេងផ្សេងគ្នារវាងលោកបណ្ឌិតទី2ជាពិសេសទស្សនៈរបស់លោកបណ្ឌិតសូណារ៉ូរូបមន្តរបស់លោកបណ្ឌិតសូណារ៉ូក្រោយនេះបើសិនជាពិចារណាឲ្យមែនទែនទៅនឹងលោកសំរៀងស៊ីបើសិនជានៅតែជាប់ករណីក្តីក្តាំជាទុនដិតជាអីបែបនេះនឹងគ្មានពេលណាមួយនឹងអាចចេញមកដឹកនាំគណៈបកណាមួយជាគណៈបកភ្លើងទីឬគណៈបកអីទេដូច្នេះគាត់ត្រូវតែនៅពីក្រៅឆាកតែបែបនេះតែរហូតទៅលើកលែងតែបើសិនជាមានការលើកលែងទោះអីបែបណាហើយដូច្នេះយើងចាំមើលតទៅទៀតអ្នកវិភាគក៏ដូចជាអ្នកកសែតដែរវិភាគចេះតែវិភាគទីបំផុតរឿងនយោបាយគឺជារឿងរបស់អ្នកនយោបាយយើងនឹងតាមដានមើលតទៅទៀតថាតើពួកគាត់នឹងជជែកគ្នាបែបណានឹងរោគរូបមន្តបែបណាបន្ទាប់ពីជជែកជាមួយនឹងលោកអ្នកវិភាគនៅក្រៅគណៈបកនេះមកជាបន្តទៅទៀតសប្តាហ៍ខាងមុខទៅទៀតនេះយើងក៏នឹងសម្ភាសជាមួយនឹងតួឯកតួអង្គផ្ទាល់តែម្ដងគឺមេគណៈបកទាំងអស់នោះបាទដូច្នេះខ្ញុំសូមអរគុណលោកបណ្ឌិតទាំងពីរតែត្រឹមនេះហើយខ្ញុំបាទសូមជម្រាបលាជម្រាបលាលោកគ្រូបាទ